បាទជាដំបូងនេះសូមអញ្ជើញអស់លោករនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិអំពីវនីវឲ្យអូស្ត្រាលីដាក់ទណ្ឌកម្មមេដឹកនាំរបបក្រុងភ្នំពេញគណៈបក្សដែលទទួលបានសម្លេងតិចតួចទាមទារឲ្យបោះឆ្នោតឡើងវិញពលរដ្ឋមួយចំនួនប្រកាសមិនគាំទ្ររដ្ឋាភិបាលថ្មីដែលលោកហ៊ុនសែនត្រៀមបង្កើតឡើងនៅដើមខែកញ្ញាខាងមុខនេះសាច់ញាតិអ្នកជាប់ឃុំដោយសារបញ្ហាដីធ្លីនៅខេត្តបរសេនុស្នើឲ្យតុលាការកំពូលពន្យារនីតិវិធីសុំនៅក្រៅឃុំរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេចបណ្ឌិតសូមជូនព័ត៌មានពិស្ដាបាទកូនស្រីច្បងរបស់ប្រធានគណៈបក្សសង្គ្រោះជាតិកញ្ញាកឹមមនោវិជ្ជាអំពាវនាវឲ្យប្រទេសអូស្ត្រាលីដាក់ទណ្ឌកម្មលើក្រមវិរិយនំរបបក្រុងភ្នំពេញដែលបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិរូបនេះកំពុងតែមានវត្តមាននៅប្រទេសអូស្ត្រាលីនិងគ្រោងជួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រីជូលីបេស៊ីបនៅសប្តាហ៍ក្រោយនេះដែលជាផ្នែកមួយនៃការស្វាស្វែងរកកិច្ចអន្តរាគមន៍ពីសហគមន៍អន្តរជាតិដើម្បីស្វាស្វែងរកការជួយស្ដារលទ្ធិប្រជាធិបតេយ្យឡើងនៅកម្ពុជាឡើងវិញឲ្យបានល្អប្រសើរបាទពីរដ្ឋធានី Washington លោកមិរិតរាយការណ៍ព័ត៌មាននេះអនុប្រធានផ្នែកកិច្ចការសាធារណៈនៃគណៈបានសង្គ្រោះជាតិកញ្ញាកឹមមនោវិជ្ជាជំរុញឲ្យរដ្ឋាភិបាលក្រុងកង់បេរ៉ាដាក់ទណ្ឌកម្មលើក្រុមមេដឹកនាំនៃរបបលោកហ៊ុនសែនដោយអ្វីដែលសហរដ្ឋអាមេរិកកំពុងធ្វើយ៉ាងដូច្នោះដែរថ្លែងប្រាប់សារព័ត៌មាន ABC របស់អូស្ត្រាលីកញ្ញាកឹមមនោវិជ្ជាអះអាងថាក្នុងជំនួបជាមួយរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីនារយៈពេលប្រមាណថ្ងៃខាងមុខទៀតនេះកញ្ញានឹងស្នើសុំឲ្យអូស្ត្រាលីដាក់ទណ្ឌកម្មរដ្ឋបិតទឹកធការនិងបង្កកទ្រព្យសម្បត្តិក្រុមមន្ត្រីនៃរបបលោកហ៊ុនសែននិងគ្រួសាររបស់ពួកគេដែលកំពុងតែរំលោភបំពានសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាយ៉ាងធ្ងន់ធ្ងរកញ្ញាសង្កត់ធ្ងន់ធ្ងរថាការដាក់ទណ្ឌកម្មពីសំណាក់អូស្ត្រាលីនឹងមានប្រសិទ្ធភាពជាងគេដោយសារតែអូស្ត្រាលីគឺជាសម្បុករបស់ពួកម៉ាហ្វ្យានៃរបបលោកហ៊ុនសែនកញ្ញាបន្ថែមទៀតថាក្រុមមន្ត្រីក្រក្រនៃរបបលោកហ៊ុនសែនជាច្រើនអ្នកនិងបពួករបស់ពួកគេកំពុងធ្វើសកម្មភាពល្មើសច្បាប់ជាច្រើនករណីនៅទីក្រុងមែលប៊ននិងនៅតំបន់ផ្សេងៗមួយចំនួនទៀតនៃប្រទេសអូស្ត្រាលីដែលគឺជារឿងដ៏គួរឲ្យអាម៉ាស់សម្រាប់ប្រទេសប្រជាធិបតេយ្យមួយនេះកូនស្រីច្បងរបស់លោកកឹមសុខារុងនេះថ្លែងទៀតថាព្រឹត្តិការណ៍ថ្ងៃទី29កក្កដាគឺជាពិធីបុណ្យសពនៃប្រជាធិបតេយ្យនៅកម្ពុជាដែលត្រូវបានរបបលោកហ៊ុនសែនសម្លាប់ចោលតាំងពីខែវិច្ឆិកាឆ្នាំ2017មកម្ល៉េះដែលនោះគឺជាការរំលាយគណៈបក្សសង្គ្រោះជាតិដែលជាដៃគូប្រកួតប្រជែងដ៏ស្រួចស្រាលរបស់គណៈបក្សកាន់អំណាចមួយនេះមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃសិផាន់យល់ថាការស្នើសុំរបស់កញ្ញាកឹមមនោវិជ្ជានេះនឹងមិនមានប្រសិទ្ធភាពនោះឡើយព្រោះអូស្ត្រាលីជាប្រទេសដៃគូយុទ្ធសាស្ត្ររបស់កម្ពុជាលោកផៃសិផាន់បន្តថាការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិរុងនេះធ្វើឡើងដើម្បីផលប្រយោជន៍ក្រុមខ្លួនតែប៉ុណ្ណោះហើយលោកជឿថាអូស្ត្រាលីនឹងមិនសម្រេចចិត្តដោយផ្អែកលើផលប្រយោជន៍របស់ក្រុមគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយចោលរួចទៅហើយនោះទេគុនស្រីលោកកឹមសុខាឬក៏ក្រុមដែលរត់ចោលស្រុកមកនឹងវាភាពតិចទេ
្រាន់តែគេទទួលនៅក្នុងនៃឧត្តមគតិនោះទេក៏មិនតែឲ្យក្នុងការប្រតិបត្តិអត់ជាតិគេទៅអនុវត្តអីបានទេពីពោះផលប្រយោជន៍15លាននាក់ផលប្រយោជន៍ឯទៅតែនិយាយជាមួយសម្ដេចមហាសេនាបតីជូនសែនផលប្រយោជន៍ក្នុងការនិយាយជាមួយរដ្ឋាភិបាលនៃអាណត្តិទី6នេះគឺជាចំបាច់របស់ពួកគេតាមដោយទូតរបស់គេនៅក្នុងរាជាណាចក្រកម្ពុជាបើគេធ្វើតាមនោះគេទៅតែសម្រាប់ចាត់ដកទូគេចេញបើគេធ្វើនៅមុនការបោះឆ្នោតមកដល់ប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិធំធំមួយចំនួនបានរាយការណ៍ថាក្រុមមន្ត្រីក្រាក់ក្រាក់មួយចំនួននៃរបបលោកហ៊ុនសែនមានទ្រព្យសម្បត្តិនិងមានក្រុមហ៊ុនតម្លៃរាប់លានដុល្លារនៅក្នុងប្រទេសអូស្ត្រាលីបុគ្គលដែលជាប់សង្ស័យក្នុងការរកស៊ីមិនស្របច្បាប់ទាំងនោះរួមមានមេពន្ធដារលោកគង់វិបុលនិងក្មួយប្រុសលោកហ៊ុនសែនគឺលោកហ៊ុនតូជាដើមដែលជាប់ពាក់ព័ន្ធនឹងក្រុមហ៊ុនលាងលុយកខ្វក់និងរបររកស៊ីបែបទុច្ចរិតជាច្រើនមុខទៀតនៅក្នុងប្រទេសអូស្ត្រាលីអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះក៏សម្គាល់ថាក្រោយពីមានការផ្សព្វផ្សាយរឿងអាស្រូវទាំងនេះអូស្ត្រាលីដែលជាប្រទេសធ្លាប់រក្សាភាពស្ងៀមស្ងាត់ជាយូរមកហើយនោះហាក់ដូចជាបានផ្លាស់ប្ដូរជំហររបស់ខ្លួនទាក់ទងទៅនឹងបញ្ហាវិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជាដែលបានសម្ដែងការខកចិត្តចំពោះព្រឹត្តិការណ៍បោះឆ្នោតថ្ងៃទី29កក្កដានេះលោកបន្តថាការប្ដូរជំហរនេះក៏ស្របពេលដែលសហគមន៍ខ្មែរនៅអូស្ត្រាលីនិងអ្នកនយោបាយអូស្ត្រាលីមួយចំនួនបានធ្វើយុទ្ធនាការយ៉ាងសកម្មប្រឆាំងនឹងការបោះឆ្នោតនៅកម្ពុជានេះផងដែរលោកបណ្ឌិតមាសនេះបន្ថែមថាអូស្ត្រាលីជាសម្ព័ន្ធមិត្តរបស់អាមេរិកនិងប្រទេសលោកខាងលិចដទៃទៀតដូច្នេះបើប្រទេសទាំងនោះពិតជាបានសម្រេចដាក់ទណ្ឌកម្មលើរបបដឹកនាំបច្ចុប្បន្ននេះមែននោះអូស្ត្រាលីក៏អាចនឹងដាក់ចេញនៅទណ្ឌកម្មរបស់ខ្លួនផងដែរប្រទេសអូស្ត្រាលីវាជាសម្ព័ន្ធមិត្តជាមួយនឹងប្រទេសសេរីដទៃទៀតមានទាំងសហគមន៍អឺរ៉ុបហើយនិងអាមេរិកផងដែរអញ្ចឹងជាធម្មតាកាលណាពួកប្រចាំប្រទេសងាកទៅខាងណាហើយគឺអូស្ត្រាលីត្រូវតែគ្រប់គ្រងបាក់តិចច្រើនគឺត្រូវតែចូលរួមហើយខ្ញុំគិតថាអូស្ត្រាលីក៏អាចមានឥទ្ធិពលដែរនៅក្នុងការចូលរួមជាមួយនឹងអន្តរជាតិបាទប៉ុន្តែគាត់ថាយើងនៅតែមិនទាន់ដឹងថាតើការដាក់ទណ្ឌកម្មនឹងវាធ្ងន់ប៉ុណ្ណាអីអានឹងយើងចាំមើលតទៅទៀតណាទេអូស្ត្រាលីបានសម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះការបោះឆ្នោតនៅកម្ពុជាដោយសារតែពលរដ្ឋខ្មែរពុំមានសិទ្ធិពេញលេញក្នុងការជ្រើសរើសតំណាងដែលពួកគាត់ពេញចិត្តរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Julie Bishop បានថ្លែងថាដំណើរការបោះឆ្នោតដែលគណៈបក្សប្រជាជាតិត្រូវបានរំលាយមេដឹកនាំគណៈបក្សនេះគឺលោកកឹមសុខាត្រូវបានឃុំខ្លួនក្នុងពន្ធនាគារព្រមទាំងថ្នាក់ដឹកនាំជាច្រើនអ្នកនៃគណៈបក្សនេះត្រូវបានហាមឃាត់មិនឲ្យធ្វើនយោបាយនោះគឺជាការបោះជំហានថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអ្នកស្រីអះអាងថាក្នុងនាមជាមិត្តយូរអង្វែងរបស់កម្ពុជាអូស្ត្រាលីនឹងបន្តជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបោះជំហានទៅរកការបើកចំហឲ្យមានការជជែកពិភាក្សាគ្នាពីបញ្ហានយោបាយដោយសេរីពុំមានប្រើអំពើហិង្សានិងគ្មានការគំរាមកំហែងណាមួយនោះឡើយខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកគណៈបកដែលទទួលបានសម្លេងតិចតួចមួយចំនួនប្រកាសមិនទទួលស្គាល់លទ្ធផលបោះឆ្នោតបណ្ដោះអាសន្ននោះទេហើយគ្រូនឹងប្តឹងទាមទារឲ្យរៀបចំការបោះឆ្នោតឡើងវិញអ្នកវិភាគយល់ថាការទាមទាររបស់គណៈបកតូចនេះគឺជារឿងអត់ប្រយោជន៍និងគ្រាន់តែចង់បានប្រជាប្រិយភាពខ្លួនឯងបន្ទាប់ពីចូលរួមលំអការបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតคล้ายๆរួចទៅហើយនោះគណៈបកដែលទទួលបានសម្លេងឆ្នោតតិចមួយចំនួនបានបញ្ចេញប្រតិកម្មផ្សេងៗគ្នាអំពីលទ្ធផលឆ្នោតបណ្ដោះអាសន្នដែលប្រកាសដោយគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតគោជបកាលពីថ្ងៃទី11ខែសីហាប្រធានគណៈបករស្មីខេមរាលោកស៊ិនសុភីមានប្រសាសន៍ថា
គណៈបកលោកនៅតែប្រកាន់ជំហរមិនទទួលស្គាល់លទ្ធផលបោះឆ្នោតអាណត្តិទី6នេះដដែលព្រោះលោកមើលឃើញថាការបោះឆ្នោតនេះគ្មានសេរីយុត្តិធម៌និងមិនត្រឹមត្រូវឡើយបន្ទាប់ពីទទួលបានសម្លេងឆ្នោតជាង 4,000 សម្លេងគណៈបារិស្មីខេមរ៉ាប្រកាសថានឹងដាក់ពាក្យប្តឹងទៅគយចបនិងអង្គការសហប្រជាជាតិនៅថ្ងៃទី13ខែសីហាដើម្បីទាមទារឲ្យបោះឆ្នោតឡើងវិញដែលរៀបចំដោយអង្គការសហប្រជាជាតិដូចឆ្នាំ1993ខ្ញុំត្រង់និយាយរួមអត់ទទួលលទ្ធផលហ្នឹងនិយាយរួមសូមឲ្យមានការបោះឆ្នោតសារថ្មីបាទអាហ្នឹងចឹងហើយមួយទៀតបញ្ហាដូចខ្ញុំនិយាយបានខាងពីដើមមកចឹងក៏ចាំអត់មានភាពសេរីភាពនិងត្រឹមត្រូវនឹងយុត្តិធម៌សម្រាប់គណៈបកខ្ញុំចឹងអញ្ចឹងខ្ញុំនឹងធ្វើការប្តឹងដើម្បីឲ្យមានការរៀបចំបោះឆ្នោតសារថ្មីហើយខ្ញុំនឹងធ្វើលិខិតមួយទៀតជូនទៅខាងស្ថាប័នអង្គការជាតិដើម្បីឲ្យគាត់នឹងចុះមករៀបចំធ្វើជាគណៈកម្មការរៀបចំការបោះឆ្នោតវិញអាជាងការ93ខ្ញុំចង់បានចឹងអាហ្នឹងបានមានភាពយុត្តិធម៌ត្រឹមត្រូវសម្រាប់គណៈបកប្រតិជាតិក្នុងការប្រកួតប្រជែងគ្នានោះបើថានៅតែគណៈកម្មការជាតិរៀបចំយ៉ាងដែរទៀតនិយាយរួមខ្ញុំជឿថានៅអាណត្តិណាក៏អត់មានការប្របានយកបានរីឯអគ្គលេខាធិការរងនឹងជាអ្នកណែនាំពាក្យគណៈបកផ្នែកសាធារណរដ្ឋលោកញ៉ែមអេនវិញលើកឡើងថាគណៈបករបស់លោកមានចំហមិនច្បាស់លាស់នោះទេដោយត្រូវរងចាំមើលចំហរបស់សហគមន៍អន្តរជាតិគណៈបកផ្នែកសាធារណរដ្ឋទទួលបានសម្លេងគាំទ្រជាង 40,000 សម្លេងបើសានជាការរីកគុណបំពេញអន្តរជាតិឆ្នាំជីវងខ្ញុំចង់បោះចំដងទៀតដែរខ្ញុំណាទន្ទឹមគ្នានេះអគ្គលេខាធិការគណៈបកខ្មែរឈប់ក្រលោកស៊ិនសវណ្ណរិទ្ធលើកឡើងថាធ្វើត្បិតតែគណៈបកលោកចូលរួមប្រកួតការបោះឆ្នោតនេះក៏ប៉ុន្តែគណៈបកលោកបានប្រកាសមិនទទួលស្គាល់លទ្ធផលបោះឆ្នោតបណ្ដោះអាសន្ននេះជាដាច់ខាតហើយក៏ស្នើសុំឲ្យមានការបោះឆ្នោតឡើងវិញដែរគណៈបកខ្មែរឈប់ក្រទទួលបានសម្លេងជាង 50,000 សម្លេងយើងនឹងធ្វើលិខិតដើម្បីដាក់ទៅគយចបនៅថ្ងៃច័ន្ទបរិស័ទនឹងទទួលស្គាល់នៃការបោះឆ្នោតព្រមទាំងនឹងមានការប្តឹងអំពីលទ្ធផលការបោះឆ្នោតនេះគឺអំពីនេះដល់មតិជាតិអន្តរជាតិជាពិសេសប្រទេសដែលជាម្ចាស់ជំនួយនិងសហរដ្ឋអាមេរិកសហភាពអឺរ៉ុបអូស្ត្រាលីអ៊ីជីដាមគឺមិនកុំទទួលស្គាល់នៅលទ្ធផលបោះឆ្នោតនេះបាទអញ្ចឹងបានពីខ្ញុំយកឃើញថាគោលជោបខ្លាំងខ្លាយការបោះឆ្នោតខ្លាំងខ្លាយហើយលទ្ធផលនៃការបោះឆ្នោតនេះគឺខ្លាំងខ្លាយអញ្ចឹងយើងត្រូវការឲ្យមតិជាតិអន្តរជាតិជាពិសេសបងប្អូនគណៈបកនយោបាយទាំងអស់ដែលបានចូលរួមរយៈកន្លងមកនេះគឺកុំឲ្យទទួលស្គាល់នៅលទ្ធផលបោះឆ្នោតនេះហើយសូមអំពាវនាវទទួលសូមឲ្យមានការរៀបចំការបោះឆ្នោតឡើងវិញបាទអាស៊ីសេរីនៅពុំទាន់អាចសុំការបញ្ជាក់បន្ថែមពីប្រធានគណៈបកយុវជនកម្ពុជាលោកពេជ្រស្រស់បានទេនៅថ្ងៃទី12ខែសីហាដោយទូរស័ព្ទចូលពុំមានអ្នកទទួលប៉ុន្តែលោកពេជ្រស្រស់បានសរសេរបង្ហោះនៅលើទំព័រ Facebook ថាគណៈបកយុវជនកម្ពុជានឹងធ្វើលិខិតប្តឹងគយចបដើម្បីរាប់សន្លឹកឆ្នោតឡើងវិញដោយសារថាចំនួនលទ្ធផលបណ្ដោះអាសន្នចំនួន 39,333 សម្លេងនេះមិនត្រឹមត្រូវទេសម្រាប់គណៈបកយុវជនកម្ពុជាលោកបន្តថាចំនួនអ្នកគាំទ្រគណបកយុវជនកម្ពុជាពិតប្រាកដគឺមានចំនួន 39,417 សម្លេងមិនខុសគ្នាប៉ុន្មានទេអនុប្រធានគណបកឆន្ទៈខ្មែរលោកហ៊ីងយឿនក៏មើលឃើញថាលទ្ធផលការបោះឆ្នោតបណ្ដោះអាសន្ននេះមានភាពមិនប្រក្រតីមិនអាចទទួលយកបានដែរក៏ប៉ុន្តែគណបកលោកសម្រេចមិនប្តឹងផ្ដល់អ្វីទាំងអស់ព្រោះដោយសារគណបកលោកថ្មីថ្មោងលោកបញ្ជាក់ថាភាពមិនប្រក្រតីដែលលោកមើលឃើញនោះគឺទិន្នន័យអ្នកទៅបោះឆ្នោតត្រូវបានបំពងច្រើនព្រោះជាក់ស្ដែងចំនួនអ្នកទៅបោះឆ្នោតនៅឆ្នាំ2018នេះมันស្មើនឹងឆ្នាំ2013ផងប៉ុន្តែបើជាកើនសម្លេងឡើងជាង 83% ទៅវិញគណៈបកឆន្ទៈខ្មែរទទួលបានសម្លេងឆ្នោតជាង 21,000 សម្លេង
តែយើងអត់មានតវ៉ាអីទេអត់ដោយសារតែគណៈនឹងថ្មីទៅប្រកាសបានតែមួយខែហើយរៀបចំអីអត់ទាន់ទាំងអស់យើងអត់មានអ្នកសង្កេតការណ៍សូម្បីតែមួយខែឡើយក៏គ្មានផងដល់គ្មានមួយខែឡើយចឹងយើងអត់អាចថាឲ្យគេនឹងបោះឆ្នោតយ៉ាងម៉េចទេប៉ុន្តែយើងមើលពីទូទៅខាងក្រៅគឺថាมันអាចជាជឿបានទេព្រោះតែអ្នកបោះឆ្នោតទូទៅនឹងពេញឆ្នាំ2013ទៀតឯកន្លែងឯកន្លែងនេះគឺថាអានឹងគឺអ្នកបោះឆ្នោតនឹងគឺយើងមិនជឿបានគេលទ្ធផលនឹងមិនជឿបានទេគណៈបកដែលទទួលបានសម្លេងឆ្នោតតិចមួយចំនួនទៀតអាស៊ីសេរីមិនទាន់អាចសុំការឆ្លើយតបបានទេនៅថ្ងៃទី12ខែសីហាដោយគណៈបកខ្លះបដិសេធមិនឆ្លើយតបនិងគណៈបកខ្លះទៀតមិនទទួលទូរស័ព្ទប៉ុន្តែយ៉ាងណាក្តីគណៈបកនយោបាយទាំង19ដែលចូលរួមប្រគល់ប្រជែងជាមួយនឹងគណៈបកប្រជាជនកម្ពុជាកន្លងទៅភាគច្រើនសុទ្ធតែវាតម្លៃថាការបោះឆ្នោតនេះគ្មានសេរីនិងមិនយុត្តិធម៌ឡើយប៉ុន្តែពួកគេនៅតែទ្រាំបិទភ្នែកទទួលយកលទ្ធផលនោះសមាជិកក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីសៃស្រស់យល់ថាការទៀមទីរបស់គណៈបកតូចៗទាំងនេះគឺជារឿងឥតប្រយោជន៍ព្រោះគណៈបកទាំងនេះបានដឹងជាមុនរួចជាស្រេចទៅហើយថាការបោះឆ្នោតនេះគ្មានប្រជាធិបតេយ្យពេញលេញដោយសារតែផាត់ចោលគណៈបកសង្គ្រោះជាតិបិទអង្គការសង្គមស៊ីវិលមិនឲ្យដំណើរការនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យទាំងគ្មានហេតុផលសមរម្យកញ្ញាយល់ថាការចេញមកឡាំប៉ារបស់គណៈបកតូចតូចទាំងនេះអាចគ្រាន់តែចង់បានប្រជាប្រិយភាពឡើងវិញក្រៅពីបានចូលរួមលំអការបោះឆ្នោតមួយដែលមជ្ឈដ្ឋានទូទៅចាត់ទុកថាជាការបោះឆ្នោតបង្ក្រប់កិច្ចឬបោះឆ្នោតคล้ายๆគាត់នឹងចង់វិភាគលក្ខណៈលក្ខណៈនៃការទីខ្លួនខ្ញុំយល់ថាវាជាលក្ខណៈយោបាយខ្លៅដូចថាគេអាចបង្កើតស្ថានភាពណាមួយដើម្បីឲ្យមានការទៀងទាត់ទៅថាមានការបំពេញចិត្តពីគណៈបកតូចដែរអីចឹងទៅដើម្បីអីព្រោះអាការបោះឆ្នោតហ្នឹងវាទៅជាមានទេស្ទាំងអាហ្នឹងវាជាចំណុចមួយមួយទៀតអាចថាគណៈបកដែលទៀងទាត់ហើយមិនពេញចិត្តចង់បានវិភាគប្រតិភពនៅក្នុងអាណត្តិមុនក៏ដូចជាចង់ឲ្យមានអ្នកស្គាល់ច្រើនលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នដែលគូជបបានប្រកាសកាលពីថ្ងៃទី11សីហាបានបង្ហាញថាគណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងជាង4,880,000ដែលលើសដាច់ឆ្ងាយពីគណៈបកប្រគួតប្រជែងចំនួន19ទៀតគូជបប្រកាសថាគ្រប់គណៈបកនយោបាយដែលបានឈរឈ្មោះនៅក្នុងការបោះឆ្នោតកន្លងទៅនេះអាចប្តឹងតវ៉ាអំពីលទ្ធផលមួយផ្នែកឬលទ្ធផលទាំងអស់នៃការបោះឆ្នោតទៅគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតឬទៅក្រុមប្រឹក្សាធម្មនុញ្ញក្នុងរយៈពេល72ម៉ោងយ៉ាងយូរបន្ទាប់ពីការប្រកាសលទ្ធផលបណ្ដោះអាសន្ននេះអ្នកនាំពាក្យគយជបលោកហងពុធាបញ្ជាក់ថាប្រសិនបើគ្មានការប្រឹងប្រែងតវ៉ានោះទេគឺគយជបនឹងយកលទ្ធផលបណ្ដោះអាសន្ននេះទៅប្រកាសជាលទ្ធផលផ្លូវការនៅថ្ងៃទី15ខែសីហាតែម្ដងដើម្បីផ្ដល់ពេលវេលាឲ្យគណៈបករបស់លោកហ៊ុនសែនបង្ការរដ្ឋាភិបាលថ្មីនៅដើមខែកញ្ញាខាងមុខនេះបាទលោករនកញ្ញាជាទីមេត្រីលោករនកំពុងតាមដានស្រាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃចេញពីរដ្ឋធានីវ៉ាស៊ីនតោនបាទតាកតងនឹងស្ថានភាពនៅក្រៅការបោះឆ្នោតនេះដែរក្រមអ្នកប្រជាធិបតេយ្យជាពិសេសមន្ត្រីគណៈបកប្រឆាំងកំពុងតែខិតខំសោះស្វែងរកកិច្ចអន្តរាគមន៍ពីសហគមន៍អន្តរជាតិដើម្បីដាក់ទណ្ឌកម្មទៅលើមន្ត្រីនៃរបបក្រុងភ្នំពេញនិងការស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យឥឡូវនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទតាមប្រព័ន្ធ Skype ទៅប្រទេសអូស្ត្រាលីដើម្បីជួបជាមួយនឹងលោកហុងលីមតំណាងរាស្ត្រអូស្ត្រាលីដើមកណ្ដាប់ខ្មែរប្រចាំរដ្ឋាភិបាលប្រចាំរដ្ឋវីកតូរីយ៉ាដើម្បីសូមប្រកាសពីលោកជុំវិញបញ្ហានេះហើយឥឡូវនេះយើងមានវត្តមានលោកជុនច័ន្ទបុត្រកំពុងតែស្ថិតនៅក្នុងបន្ទប់ផ្សាយរបស់យើងនៅក្នុងរាជធានីនេះតែម្ដងលោកនឹងធ្វើបទសម្ភាសជាមួយលោកហុងលីមជុំវិញស្ថានភាពនេះដូចតទៅបាទសូមអញ្ជើញលោកជុនច័ន្ទបុត្របាទអរគុណលោកសេចបណ្ឌិតបាទខ្ញុំបាទសូមជម្រាបសួរលោកអើហ
ុងលីមបាទបាទជំរាបសួរបាទបាទឬសួរលោកហុងលីមខ្ញុំនឹកណាស់ការពិតពេលដែលលោកធ្វើពិធីលាមួយនេះខ្ញុំក៏កំពុងតែសម្រាប់ព្យាបាលជំងឺមិនបានទៅចូលរួមក៏ប៉ុន្តែបានតាមដានរហូតតាមសម័យ Facebook ឥឡូវនេះគេធ្វើឲ្យមានអាតំណាក់ទំនងនឹងកាន់តែជិតដិតខ្ញុំតាមដានរហូតហើយចូលរួមអបអរសាទរផងលោកបាទបាទសូមអរគុណបាទបាទយើងចូលដល់សាច់រឿងតែម្ដងលោកហុងលីមយើងឃើញថាពេលនេះពេលដែលអ្នកដែលទៅចូលរួមក្នុងពិធីជាមួយនឹងលោកហុងលីមនឹងមានកញ្ញាកឹមមនោវិទ្យាជាដើមនឹងបានធ្វើការអំពាវនាវបានជួបជាមួយនឹងអ្នកស្រី Julie Bishop ដែលជារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីនៅប្រទេសអូស្ត្រាលីនឹងហើយនាងបានអំពាវនាវសុំឲ្យប្រទេសអូស្ត្រាលីរដ្ឋាភិបាលរបស់អូស្ត្រាលីនឹងដាក់ទណ្ឌកម្មទៅរដ្ឋាភិបាលក្រុងភ្នំពេញជាដើមតើលោកដែលឥឡូវនេះនៅខាងគណៈបពប្រឆាំងដែលនេះលោកទទួលអាចមានសង្ឃឹមប៉ុណ្ណាដែរទេថារដ្ឋាភិបាលប្រទេសអូស្ត្រាលីនឹងចាប់ផ្ដើមឈានមួយជំហានដើម្បីហ៊ានប្រកាសជាសាធារណៈដាក់ទណ្ឌកម្មដល់របបក្រុងភ្នំពេញនឹងដូចដែលប្រទេសប្រជាធិបតេយ្យដទៃទៀតនៅអេសហរដ្ឋអាមេរិកនៅអេអឺរ៉ុបជាដើមបាទបាទខ្ញុំអញ្ញាខ្ញុំសូមបញ្ជាក់សេចក្តីអាចច្បាស់លាស់រហូតមកនឹងមកទុនថ្ងៃនេះកញ្ញាមនោវិជ្ជាមិនតបបានជួបនឹងរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសអូស្ត្រាលីទេការជួបនឹងធ្វើទៅនៅថ្ងៃទី15បាទគឺថ្ងៃពុធទី15ខែមុននេះហើយដែលខ្ញុំនឹងទៅជួបជាមួយនឹងកញ្ញាដែរជួបជាមួយលោករដ្ឋមន្ត្រីដែរបាទហើយគឺយើងនឹងក្រុងលើកយកបញ្ហានឹងមកចោទឡើងចំពោះទៅលោករដ្ឋមន្ត្រីក្រសួងការបរទេសរហូតមកនេះគឺនាងកញ្ញាមនោវិជ្ជានឹងបានមកជួបនឹងជាមួយនឹងប្រធានរដ្ឋាភិបាលក្នុងរដ្ឋរបស់ខ្ញុំលោកជាតិច្បាយជានាយច្បាយអញ្ចឹងគឺបានពិភាក្សាបញ្ញោសាក់សួនដឹកនាំប្រធានហ្នឹងហើយជួបជាមួយនឹងក្រុមសមាជិកសភានៅរដ្ឋវិទូរីយ៉ាហើយគឺប្រហែលថ្ងៃចុងក្រោយនេះគឺពីថ្ងៃចុងក្រោយនេះគាត់បានជួបជាមួយនឹងលោករដ្ឋមន្ត្រីទី1សមោនៅរដ្ឋ New South Wales ដែលជារដ្ឋធំជាងគេទាំងអស់នៅប្រទេសអូស្ត្រាលីហ្នឹងហើយបានធ្វើសេចក្តីថ្លែងការណ៍សារព័ត៌មានរួមគ្នាជាមួយនឹងលោកលោក Foley ហ្នឹងគឺថាជាកិត្តិយសធំណាស់បាទព្រោះខាងគណៈបកនៅក្នុងរដ្ឋបតរយ៉ាងនេះគឺគណៈបក Labor ខ្ញុំនឹងគណៈបកពលកងជាគណៈបកកណ្ដាលខ្ញុំក្នុងគណៈជារដ្ឋលេខាធិការបាទនៅឧបត្ថម្ភចំណែកតែនៅរដ្ឋ New South Wales នឹងគណៈបកពលកងរបស់ខ្ញុំនឹងគឺជាខាងគណៈបកប្រឆាំងហើយលោកនាយកគណៈខាងនឹងដែលនឹងសង្ឃឹមថារបស់ឆ្នោតលើកគាត់នឹងឡើងទៅជារដ្ឋមន្ត្រីទី1ប្រចាំរដ្ឋវិទូរីយ៉ាក្រុងស៊ីដនីណានឹងបានធ្វើដោយខ្ញុំជំរាបមុននឹងបន្តិចសាព័ត៌មានគឺថាសន្និសីទសាព័ត៌មានរួមគ្នាជាមួយនឹងកញ្ញាមនោវិជ្ជានឹងបានគេថាគេឲ្យកិត្តិយសដល់ប៉ុណ្ណឹងហើយបានសាក់ទីភ្នាក់ងារព័ត៌មានផ្សេងៗនៅក្នុងរដ្ឋហ្នឹងហើយប្រចាំទីអូស្ត្រាលីទាំងមូលនេះគេបានសាក់សួរទាំងអស់ពលរដ្ឋហ្នឹងហើយកញ្ញាមនោវិជ្ជាក៏បាននិយាយបញ្ជាក់ចំណុចខ្លាំងថាអូស្ត្រាលីហ្នឹងក៏ត្រូវធ្វើការតម្រង់ជួរតាមសហរដ្ឋអាមេរិកសូមឲ្យធ្វើបានដូចនៅសហរដ្ឋអាមេរិកដែលគឺការបង្កក់ទ្រព្យសម្បត្តិរបស់មនុស្សដែលដូចដែលមកនៅអូស្ត្រាលីនេះឬក៏ពួកដែលកាន់អំណាចនៅស្រុកខ្មែរហ្នឹងបាទទៅវិញបាទដូច្នេះគឺថាចង់ធ្វើយ៉ាងម៉េចឲ្យអូស្ត្រាលីធ្វើតាមអាមេរិកកាំងហើយដូច្នេះក្តីស្នើនាំទាំងអស់នោះឥឡូវនេះគឺថាទីភ្នាក់ងារព័ត៌មានទាំងអស់នៅប្រទេសអូស្ត្រាលីនេះគឺក៏បានចាប់អារម្មណ៍យកចំណុចនឹងហើយដូច្នេះមានទីភ្នាក់ងារព័ត៌មានខ្លះបានទៅសាកសួរលោករដ្ឋមន្ត្រីលោកសេរីរដ្ឋមន្ត្រីក្រសួងការបរទេសគឺលោកជូលីបអ្នកស្រីជូលីបប៊ីសបហ្នឹង
គឺពីរឿងហ្នឹងរួចមកហើយហើយលោកសេងក៏បានបញ្ចេញនូវសេចក្តីសោកស្ដាយនៃការបោះឆ្នោតដល់ប្រទេសទៅផ្ដាស់បោះឆ្នោតលំបាកបាយលោកបាយលោបោះឆ្នោតដែលគេហៅថាក៏ប្លុកកំ្លែងលេងសោកតម្នាក់ឯងនៅក្នុងប្រទេសខ្មែរហ្នឹងហើយគាត់ថាមានការបារម្ភខ្លាំងណាស់ហើយគាត់ក៏បានចាក់អរំពីរឿងថាសហរដ្ឋអាមេរិកបានធ្វើអីផ្សេងផ្សេងហ្នឹងដូច្នេះនៅថ្ងៃទី15ហ្នឹងគឺពេលដែលយើងខ្ញុំក្នុងបាទហ្នឹងហើយនឹងកញ្ញាមលូជានឹងជួបគាត់ផ្ទាល់ហ្នឹងជាផ្លូវការហ្នឹងយើងខ្ញុំនឹងទទួលសុំឲ្យអូស្ត្រាលីហ្នឹងគឺប្រកាន់ចំហជាផ្លូវការចេញជាសេចក្តីថ្លែងការណ៍ប្រកាន់ចំហគឺថាធ្វើឲ្យមានកំណត់ទ្រព្យសម្បត្តិហើយនឹងការផ្ដាច់កម្ឲ្យវីសាកម្ឲ្យពួកជនអពីលដែលមកសុខខ្មែរហ្នឹងជន date ទទួលត្រាសុខខ្មែរសុខថ្ងៃនឹងដោយយ៉ាងអយុត្តិធម៌ដោយយ៉ាងកឃើញដល់ខុសច្បាប់របស់ឆ្នោតរបៀបកំផ្លុកកំផ្លែងលេងគឺជាការប្រមាថមើលងាយប្រទេសរបស់ខ្លួនឯងប្រជារាស្ត្ររបស់ខ្លួនឯងក៏ប្រមាថមើលងាយខ្លួនឯងក្រាប់ចេះតែធ្វើតាមលក្ខណៈគេមិនអាចទទួលបានទេតាមកម្រិតស្តង់ដារអន្តរជាតិហ្នឹងពីព្រោះយើងខ្ញុំនឹងបញ្ជាក់ប្រាប់អូស្ត្រាលីថាបើអូស្ត្រាលីមិនតែទម្លាក់ខ្លួនថោកទាបរហូតដល់កម្រិតរបស់លោកហ៊ុនសែនចង់ឲ្យបានទេបាទដូច្នេះក្នុងនេះនឹងសង្ឃឹមថាសង្គមថាប្រទេសអូស្ត្រាលីនឹងប្រកាន់ចំហថ្មីតម្រង់ជួរតាមអារ្យប្រទេសខាងលិចប្រទេសខាងអឺរ៉ុបនិងប្រទេសខាងសហរដ្ឋអាមេរិកនឹងឯងបាទដូច្នេះយើងធ្វើការប្រឹងប្រែងទៅតាមដែលយើងអាចធ្វើទៅបានជាមួយនឹងគ្រប់ស្ថាប័នទាំងអស់ខាងផ្នែកនយោបាយនៅប្រទេសអូស្ត្រាលីនេះហើយក្រោយពីទៅជួបលោកស្រីដឹកនាំក្រសួងការបរទេសហ្នឹងលោកជូលីប៊ីសមយើងខ្ញុំក៏នឹងទៅជួបរដ្ឋមន្ត្រីសម្មោដែរគឺអ្នកស្រី Penny Wong ដែលយើងសង្ឃឹមថាបោះឆ្នោតខ្ញុំក្រោយនឹងបានឡើងកាន់តំណែងគណៈបករបស់ខ្ញុំនឹងបានឡើងកាន់តំណែងពេញយសនៅពេញប្រទេសអូស្ត្រាលីទាំងមូលនឹងបាទបាទអរគុណលោកហុងលីមដែលបានផ្ដល់ព័ត៌មាននេះដូច្នេះខ្ញុំបាទសូមកក់លោកទុកឲ្យហើយបានទេនៅថ្ងៃទី15គឺថ្ងៃដែលថ្ងៃពុធនឹងបន្ទាប់ពីលោកហុងលីមហើយនឹងកញ្ញាកឹមមនោវិជ្ជាទៅជួបអ្នកស្រីជូលូប៊ីឈប់នឹងល្ងាចឡើងនៅប្រទេសអូស្ត្រាលីហើយក្នុងការផ្សាយយប់របស់អាស៊ីសេរីនេះម៉ោងនេះនឹងតើសូមកក់លោកទុកឲ្យហើយដើម្បីចង់ដឹងតើការដែលទៅជួបជាមួយនឹងអ្នកស្រីជូលីប៊ីឈប់នឹងបានលទ្ធផលប៉ុណ្ណាតើគេនឹងប្រកាសជានឹងចេញសេចក្តីថ្លែងការណ៍ឬមួយក៏ចេញឬមិនចេញតើលោកហុងលីមហើយនឹងកញ្ញាកឹមមនោវិជ្ជានឹងអាចទទួលសារបានអីខ្លះពេលដែលក្នុងការជួបគ្នានឹងតើយើងអាចជួបគ្នាម្ដងទៀតបាននេះថ្ងៃ15នេះបាទអឺយើងខ្ញុំអាចឆ្លើយថាព្រឹកការអីដែលថានឹងមិននាំឲ្យយើងខ្ញុំមិនធ្វើការបកស្រាយជូនលោកនៅពេលនោះទេប៉ុន្តែដែលខ្ញុំនឹងថាពេលនោះគឺយើងកំពុងតែគ្រងធ្វើដំណើរបាយគ្នារៀងៗខ្លួនខ្ញុំទៅដល់យន្តហោះត្រឡប់ឡើងមកវិញមកក្រុងម៉ាបុនវិញចំណែកកញ្ញានោះគឺថានឹងត្រឡប់ទៅស៊ីដនីវិញដើម្បីឡើងយន្តហោះទៅបន្តសកម្មភាពតស៊ូនឹងនៅប្រទេសញូហ្សេឡង់តទៅទៀតបាទអត់អីទេបើយើងធ្វើកើតយើងនឹងព្យាយាមតាក់ទងគ្នាបើពេលវេលាអំណោយផលយ៉ាងហោចណាស់ក៏យើងក៏នឹងធ្វើថ្ងៃ16អីចឹងទៅបាទបើសំណួរបន្តរបស់ខ្ញុំលោកហុងលីមលោកនឹងទៅជួបជាមួយនឹងអ្នកស្រីជូលីប៊ីឈប់ជាមួយនឹងកញ្ញាកឹមមនោវិជ្ជានៅថ្ងៃទី15នេះហើយបើតាមយើងតាមដានព័ត៌មានទៅលោកហុងលីមខ្លួនឯងក៏មានប្រសាសន៍មិនដែរថា mainstream media របស់ប្រទេសអូស្ត្រាលីមានន័យថាបណ្ដាញផ្សព្វផ្សាយព័ត៌មានសំខាន់របស់ប្រទេសអូស្ត្រាលីនឹងគឺថាចាប់ផ្ដើមធ្វើហើយចាប់ផ្ដើមបំផុសអំពីសកម្មភាពពុករលួយរបស់រដ្ឋាភិបាលក្រុងភ្នំពេញរបបលោកហ៊ុនសែនរបស់ញាតិមិត្តក
ូនក្មួយរបស់លោកអីហ្នឹងអំពើពុករលួយអំពើកាប់សម្លាប់ឯគ្រប់សពបាបយ៉ាងការបំផ្លាញប្រជាធិបតេយ្យអីហ្នឹងគឺថាឃើញផ្សាយហើយផ្សាយទៀតគ្រប់សឹងតែគ្រប់បណ្ដាញផ្សព្វផ្សាយសំខាន់សំខាន់ទាំងអស់តើការដែលប្រព័ន្ធផ្សព្វផ្សាយសំខាន់សំខាន់ចាប់ផ្ដើមបញ្ចេញពេញទូរទស្សន៍អូស្ត្រាលីបែបនេះហើយបូកជួយបូកជាមួយនឹងសញ្ញានៃការដែលអនុញ្ញាតឲ្យកូនស្រីរបស់ប្រធានគណៈបកប្រឆាំងដ៏ធំមួយជាប់ចូលជួបនេះអាចជាសញ្ញាវិជ្ជមានមួយទេលោកហុងលីមានសង្ឃឹមប៉ុណ្ណាដែរទេក្នុងការជួបនេះខ្ញុំមានសេចក្តីសង្ឃឹមច្រើនបាទព្រោះគឺជាការផ្លាស់ប្តូរជំហរយ៉ាងច្រើនព្រោះរហូតមកនឹងលោករដ្ឋមន្ត្រីក្រសួងការបរទេសមិនដែលនិយាយខ្លាំងខ្លាំងដោយដែលគាត់បាននិយាយសម្ភាសជាមួយនឹងទូរទស្សន៍ SBS ដែលគេបានឃើញពេញពិភពលោកហើយគេសបផ្សាយនេះទេបាទដូច្នេះសង្ឃឹមថាពាក្យអង់គ្លេសគេថា keep your finger crossed you got touch wood ហ្នឹងគឺក្នុងន័យថានៅថ្ងៃ15សង្ឃឹមថាលោកស្រីនឹងអាចនឹងមានប្រសាសន៍អីដែលថ្មីថ្មីថែមទៀតជាការដែលលើកទឹកចិត្តនៅគូមណងដែលយើងចង់បានហ្នឹងដែរហើយសំខាន់បំផុតត្រង់ថាលោកស្រីដឹងខ្លួនដែរថាប្រទេសអូស្ត្រាលីហ្នឹងតែធម្មតាជាទូទៅជាប្រពៃណីតែងតែតម្រង់ជួរតាមសហរដ្ឋអាមេរិកក្នុងជំហរនយោបាយការបរទេសយ៉ាងចឹងបាទដូច្នេះយើងមានសេចក្តីសង្ឃឹមច្រើនបាទតើនៅក្នុងបញ្ជីរបស់លោកហុងលីមនិងកញ្ញាកឹមមនុវិទ្យាដើម្បីទៅជួបអ្នកស្រីជូលីប៊ីឈប់នឹងក្រៅតែពីដើរតាមសហរដ្ឋអាមេរិកមានការដាក់ទណ្ឌកម្មបកកទ្រព្យសម្បត្តិមានការមិនអនុញ្ញាតឲ្យចូលប្រទេសអូស្ត្រាលីអីជាដើមនឹងតើនឹងមានស្នើឲ្យមិនទទួលស្គាល់រដ្ឋាភិបាលដែលកើតឡើងក្រោយការបោះឆ្នោតដែលទាំងអស់គ្នាចាត់ទុកថាជាការបោះឆ្នោតខ្លាំងបន្លំនឹងដែរទេបាទយើងនឹងទៀមទីឲ្យបានយ៉ាងចឹងហើយបាទប៉ុន្តែបើតាមលក្ខណៈផ្លូវច្បាប់ខាងការទូតឬក៏ខាងអធិបតនអន្តរជាតិនឹងយើងបានដឹងថាគេនៅតែទទួលស្គាល់អត្តភាពគេថា identity របស់ប្រទេសខ្មែរនឹងគេថាប្រទេសដែលថា the existing or Cambodia as a state គេថាគេមិនអាចថាមិនទទួលស្គាល់ថាអត់មានរដ្ឋកម្ពុជាប្រទេសកម្ពុជាបានទេបាទប៉ុន្តែការដែលគេទទួលស្គាល់ថារដ្ឋាភិបាលសកច្បាប់ឬមិនសកច្បាប់នោះអានឹងជារឿងមួយផ្សេងទៀតតែយើងហើយដូច្នេះពួនចេះមានការដែលយល់ច្រឡំឬច្បុកច្បល់គ្នាក្នុងការដែលយើងជជែកគ្នាជាសាធារណៈរហូតមកហ្នឹងនៅតាមគេថាវិទ្យុឬក៏តាមស្អីសាមតិសាធារណៈផ្សេងៗហ្នឹងគឺយើងតែងតែចលោកច្រឡំអាចនឹងទាំងពីរហ្នឹងការទទួលស្គាល់រដ្ឋាភិបាលឬដែលបោះឆ្នោតបានហើយមកហ្នឹងឬក៏នឹងការទទួលស្គាល់ថាមានប្រទេសកម្ពុជាទេពីព្រោះការដែលមានប្រទេសកម្ពុជាទេវាទៅតាក់ទងទៅទាំងកៅអីរបស់ប្រទេសនោះនៅសហអង្គការសហជាតិបាទតែក្នុងន័យថាយើងចង់ធ្វើបាតកម្មទាមទារកុំឲ្យគេថាឲ្យនៅកងឲ្យអង្គការសហជាតិនៅជំនាញហ្នឹងគឺវាអាចមានការច្បុកច្បល់មានការយល់ច្រឡំការយល់ខុសហើយដូច្នេះយើងទទួលស្គាល់អញ្ចឹងពីរឿងថាគេនឹងបាជាទទួលស្គាល់ថាកៅអីប្រទេសកម្ពុជាតែតមានយ៉ាងអញ្ចឹងដូចឆាំងពេលមិនទាន់មានណាអញ្ចឹងគឺប្រហែលជារដ្ឋាភិបាលនៅតែអាចកាន់កាប់បានហ្នឹងប៉ុន្តែជាការដែលយើងធ្វើសម្ពាធយ៉ាងខ្លាំងរហូតដល់គាត់ខ្ញុំបាទសូមកាត់លោកហុងលីមចំណុចនេះមួយបើសិនជាយើងងាកទៅព្រឹត្តិការណ៍សម័យឆ្នាំ1991ពេលនោះឯងអង្គការសហប្រជាជាតិអាសនៈនៅអង្គការសហប្រជាជាតិទៅកាន់ក្តាប់ដោយពួកខ្មែរក្រហមក៏ប៉ុន្តែនៅពេលដែលគេចាប់ផ្ដើមបង្កើតក្រមប្រឹក្សាជាតិជាន់ខ្ពស់មាន SNC នេះទៅហើយប្រទេសកម្ពុជាកំពុងតែរៀបចំការបោះឆ្នោតក្រោមការគ្រប់គ្រងរបស់ក្រោមការត្រួតពិនិត្យរបស់អ៊ុនតាក់
នៅពេលហ្នឹងធ្វើឲ្យគេមិនដកថាមិនមានកម្ពុជាមិនមានអាសនៈនៅអង្គការសហប្រជាជាតិទេក៏ប៉ុន្តែនៅពេលដែលអត់ទាន់មានតំណាងណាមួយស្របច្បាប់ត្រឹមត្រូវគេអាចចាត់ទុកឲ្យអាសនៈនឹងនៅទំនេរបានតើលោកហុងលីមយើងមិនប្រើពាក្យថាដកអាសនៈប្រទេសកម្ពុជាចោលចេញអាហ្នឹងវាទាមទារការបោះឆ្នោតពីក្រុមប្រឹក្សាសន្តិសុខដែលមានប្រទេសទាំង5ចូលរួមមានទាំងប្រទេសរុស្ស៊ីហើយនិងប្រទេសចិនផងដែរដែលអាចមានសិទ្ធិវេតូបានក៏ប៉ុន្តែនេះជាសំណួរបន្ទាប់របស់ខ្ញុំដែរថាតើក្រុមអ្នកប្រជាធិបតេយ្យបើស្ថិតក្នុងដំណាក់កាលនឹងបើសិនជាប្រទេសប្រជាធិបតេយ្យធំធំលើពិភពលោកមិនទទួលស្គាល់ការបោះឆ្នោតពួកគាត់អាចនឹងមិនទទួលស្គាល់រដ្ឋាភិបាលក្រោយការបោះឆ្នោតបើអត់ទទួលស្គាល់រដ្ឋាភិបាលក្រោយការបោះឆ្នោតតើក្រុមអ្នកប្រជាធិបតេយ្យមានគណៈបកប្រឆាំងមានក្រុមសង្គមស៊ីវិលមានប្រជាពលរដ្ឋមួយចំនួនដែលត្រូវគេបំបិតសម្លេងរបស់គាត់អីជាដើមហ្នឹងតើគួរបង្កើតរដ្ឋាភិបាលមួយមិនមែនរដ្ឋាភិបាលសមោលដើម្បីតាមដានការងាររដ្ឋាភិបាលក្នុងស្រុកទេគឺជារដ្ឋាភិបាលនិរទេសមួយទៅវិញឬមួយយើងហៅភាសាអង់គ្លេសថា exile government ទៅវិញតើគួរបង្កើតរដ្ឋាភិបាលនិរទេសខ្លួនមួយទេដើម្បីទៅ claim ដើម្បីទៅសុំកាន់កាប់អាសនៈនៅអង្គការសហប្រជាជាតិនឹងទៅវិញដើម្បីបង្កើតឲ្យទៅជាបញ្ហាទៅវិញដូចជាសម័យកាលពីមានខ្មែរក្រហមផងដែលកំពុងតែកាន់កាប់ផងស្រាប់តែមានមួយទៀតនៅដែលស្របច្បាប់ជាងមាន SNC ក្រមប្រឹក្សាជាតិជាន់ខ្ពស់ទៅទីបំផុតអង្គការសហជាតិជាតិសម្រេចទុកអាសនៈនឹងឲ្យនៅទំនេរសិនរហូតដល់មានតំណាងស្របច្បាប់ឯណាមួយតើលោកហុងលីមគិតថាតំណាក់កាលពេលនេះគួរបង្កើតរដ្ឋាភិបាលនិរទេសឯណាមួយដែរទេដើម្បីទៅបង្ហាញមុខនៅអន្តរជាតិប្រជែងជាមួយនឹងរដ្ឋាភិបាលមួយដែលអាចនឹងប្រទេសធំធំមិនទទួលស្គាល់នេះគឺជាយោបល់មួយក្នុងចំណោមយោបល់យ៉ាងច្រើនដែលកំពុងតែកើតផុសផុលឡើងក្រោយពីដែលយើងឃើញមានការបោះឆ្នោតយ៉ាងសហប្រជាជាតិដែលគណៈបកអន្តរជាតិគណៈដែលឆានគេដណ្ដើមយកទាំងអស់ហើយអួតអាងផ្សេងផ្សេងរហូតមកហ្នឹងព្រោះយើងដឹងមិនមើលឃើញលទ្ធផលជាក់ស្ដែងថាមានបងប្អូនចំនួនតិចណាស់ដែលចេញមកបោះឆ្នោតហ្នឹងអានេះគឺជារឿងដែលខ្មែរយើងទាំងអស់គ្នានៅឯបរទេសហើយក្នុងស្តុកតែពីគ្រួសារគ្នាឡើងហើយតែរៀបចំធ្វើយ៉ាងណាជាសម្ពាធធ្វើឲ្យអន្តរជាតិមិនទទួលស្គាល់ថាតើបាឡបឡែរដ្ឋាភិបាលយ៉ងរដ្ឋាភិបាលគឺថាបលំបកើនេះគឺថាដែលគ្មានការទទួលគោរពពីខ្មែរទាំងក្នុងស្តុកទាំងក្រៅស្តុកយើងសង្ឃឹមថាសម្ពាធនឹងធ្វើរហូតដល់ថាបើសិនជាមានការជឿឬតែត្រូវតែរៀបចំជារដ្ឋាភិបាលនៅអាកាសប្រទេសហ្នឹងក៏យើងក៏គួរតែរៀបចំធ្វើប៉ុន្តែមិនមែនជាការងាយស្រួលទេព្រោះសមត្ថភាពសមត្ថកិច្ចរបស់រដ្ឋាភិបាលកាលសុំតើមានលក្ខណៈជាអ្នកដឹកនាំព្រោះយើងឃើញលោកហុងលីមអាចជាបេក្ខជនមួយទេនៅពេលដែលលោកហុងលីមលាលែងចេញពីតំណែងហើយនឹងពេលឆាប់ៗនេះខ្ញុំគ្មានមហិច្ឆតាយ៉ាងចុងទេមកហើយកិច្ចការនេះខ្ញុំធ្វើដូចក្នុងពេលឥឡូវនេះជាដើមដែលជួយខ្ញុំដើមលោកជំទាវមូសុខួរជួយចុងផ្ដើមក្រុមមនុស្សជាតិនេះព្រោះយើងដឹងថាជាដល់ដំណាក់កាលមួយដែលយើងទាំងអស់គ្នាត្រូវទទួលស្គាល់ថាណានាដែលធ្លាប់ធ្វើបានប្រាជ័យហើយធ្វើឲ្យខូចខាតចលនាតស៊ូចលនាស្ទុះមតិហ្នឹងយើងត្រូវតែហ៊ានចោះចេញដកខ្លួនដើម្បីឲ្យមានឈាមថ្មីឈាមស្រស់ហើយមានយោបល់ថ្មីមានកម្លាំងថ្មីមកស្ទុះស្ទាដកទំទាំងស្នងសរសៃដកទទួលយកទុងតស៊ូបន្តមិនអើទៅមុខទៀតដោយដែលលោកកែមលីគាត់នឹងមានប្រសាឲ្យប្រាប់យើងថាឲ្យថាជួយទៅផ្នែកតមុខទៀតប៉ុន្តែអ្នកណាដែលគេថាមើលទៅធាត់បានគេថាវាហួសពេលហួសវេលាបានប្រព្រឹត្តអំពើខុសចំពោះជ
ជាតិយ៉ាងច្រើនក្នុងការដឹកនាំតស៊ូហ្នឹងដែលបានសម្រេចផលប្រយោជន៍ទៀតយើងត្រូវតែហ៊ានចុះចេញយើងត្រូវតែហ៊ានពាក្យថាបន្តតុងតស៊ូហុចដើរឲ្យក្មេងៗជំនាន់ក្រោយហើយក្នុងនេះខ្ញុំបានសង្កេតមើលឃើញថាខ្ញុំនិយាយដោយសុខចិត្តដោយខ្ញុំជុំកុំភ្លេចថាខ្ញុំមានឃើញចូលក្នុងគណៈបកប្រចាំនេះទេប៉ុន្តែខ្ញុំដោយសារតែជាចាប់នឹងការដែលជាតិយើងធ្លាក់ខ្លួនរហូតដល់ប្រព័ន្ធហ្នឹងបានចេះតែជួយទៅតាមដែលខ្ញុំអាចធ្វើទៅបានទៅខ្ញុំឃើញមានក្មេងៗមួយចំនួនដូចជាគណៈកញ្ញាមនុស្សជាតិហ្នឹងដែលគេបានទទួលស្គាល់ជាអន្តរជាតិតែគ្រប់មជ្ឈដ្ឋានអន្តរជាតិខ្ញុំបានឃើញនៅប្រទេសអូស្ត្រាលីមុខជាក់ស្ដែងដែលគេគោរពដែលគេស្ដាប់ពីយោបល់របស់កញ្ញាហ្នឹងគេចាត់ទុកជាតាមមានយោបល់ត្រឹមត្រូវខៃធ្នូគួរឲ្យគេគោរពគួរឲ្យគេគោរពហើយដែលគេយកចិត្តទុកដាក់ហើយមានតាំងគណៈសត្វតែអ្នកយោបាជាន់ខ្ពស់នៅប្រទេសអូស្ត្រាលីនេះហើយខ្ញុំដឹងថានៅប្រទេសទៀតទៀតក៏អញ្ចឹងដែរខ្ញុំដឹងថានៅអាមេរិកក៏អញ្ចឹងនៅខាងជប៉ុនក៏អញ្ចឹងនៅខាងសហភាពអឺរ៉ុបក៏អញ្ចឹងដែរគឺថាគឺជាពេលដល់ពេលដែលយើងត្រូវតែហ៊ានលើកស្ទួយហ៊ានតែគាំទ្រហើយហ៊ានតែគេថាពុះពៀធ្វើមិនឲ្យឈាមថ្មីកម្លាំងថ្មីពិសេសគឺកម្លាំងនារីខ្មែរយើងនារីខ្មែរយើងមានប្រវត្តិគឺថាក្នុងការតស៊ូក្នុងដឹកនាំតាំងពីពលនាងសោមារហូតមកហើយនៅនាងជ័យទេវីក្នុងសតវត្សទី7ហើយនឹងក្រុមតាមលោកចានចានមានចានណាស់ដែលក្នុងប្រវត្តិសាស្ត្ររបស់យើងនឹងដែលធ្លាប់មានតែជោគជ័យក្នុងការដឹកនាំក្នុងការតស៊ូហ្នឹងហើយលោកស្រីមួយសុខហួននឹងក៏ជាអ្នកបេក្ខជននារីមួយដ៏ឆ្នើមក្នុងការដឹកនាំនឹងដែររហូតមកយើងឃើញគឺអ្នកតួអសរជនខ្មែរទាំងពីរនៅក្នុងគណៈបកសង្គមជាតិហ្នឹងគឺកញ្ញាមនុស្សជាតិហ្នឹងហើយលោកស្រីមួយទៅហ៊ុនអាយដែលជាអ្នកតស៊ូរលុះរលៀងជាងគេហើយដែលអន្តរជាតិគេទទួលស្គាល់នៅគ្រប់ទីកន្លែងហើយគឺជាដល់ពេលដែលយើងត្រូវទទួលស្គាល់នៅស្ថានភាពយុថ្មីស្ថានភាពខាងការថ្មីស្ថានភាពនយោបាយថ្មីយើងត្រូវមានការដោះស្រាយថ្មីក្នុងលីមយើងមានពេលមួយនាទីគាត់ទៀតទេមុននឹងគេឲ្យខ្ញុំបញ្ចប់វគ្គសម្ភាសនេះដូច្នេះខ្ញុំបាទគ្រាន់តែចង់បញ្ជាក់ឡើងវិញចំពោះការលទ្ធភាពនៃការបង្កើតរដ្ឋាភិបាលនិរទេសឬមួយរដ្ឋាភិបាលក្រៅប្រទេសឬ Exile Government នេះលោកហុងលីមគិតថាអាចជាជំរើសមួយក្នុងជំរើសទាំងឡាយទៀតដែរពេលរយៈពេលនេះបាទបាទខ្ញុំថាស្អីទាំងអស់គឺជាលទ្ធភាពជាលទ្ធផលដែលយើងអាចទៅធ្វើកើតហើយយើងត្រូវតែគ្រប់ភាពដូចពីអង្គគេថានៅពេលដែលយើងមានអាសន្នយើងត្រូវតែបោះអីវ៉ាន់ឡើងទៅលើទៅហើយនៅណាដែលវាស្អីដែលនឹងរះចិញ្ចាញឡើងស្ដែងឡើងនឹង in time of trouble you saw up in the air and now people will shine be shine and we just had to accept the situation គំនិតថាគឺជាស្ថានភាពថ្មីដែលយើងត្រូវតែហ៊ានពុះពៀតាមរបៀបរបស់មជ្ឈបាយថ្មីថ្មីទាំងអស់ស្អីទាំងអស់ទាំងអស់គឺជាលទ្ធភាពដែលអាចធ្វើកើតយើងត្រូវតែហ៊ានធ្វើបាទបាទអគុណលោកហុងលីមខ្ញុំបាទក៏សូមជូនពរលោកហុងលីមដើម្បីឲ្យលោកមានកិច្ចជោគជ័យក្នុងការជួបជាមួយនឹងអ្នកស្រីរដ្ឋមន្ត្រីក្រសួងការបរទេសនៅថ្ងៃទី15នេះហើយសង្ឃឹមថានឹងបានដំណឹងល្អពីលោកបាទខ្ញុំបាទសូមជម្រាបលាលោកថាត្រឹមនេះបាទបាទសូមអរគុណសម្ភារខ្ញុំបាទអរគុណលោកសេចក្ដីបណ្ឌិតបាទបាទសូមអរគុណលោកជុនច័ន្ទបុត្រនិងសូមអរគុណលោកហុងលីមដែលបានផ្ដល់ពេលវេលាផ្ដល់បទសម្ភារដល់អាស៊ីសេរីនៅក្នុងរាត្រីនេះបាទសូមជម្រាបលាទៅប៉ុណ្្នឹងសិនបាទបាទលោកនាងកញ្ញាជាទីមេត្រីតកតងនឹងស្ថានភាពបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយនោះប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តមួយចំនួនបានប្រកាសថាពួកគាត់មិនគាំទ្រការបង្កើតរដ្ឋាភិបាលរបស់លោកហ៊ុនសែននោះទេបាទប្រជាពលរដ្ឋលើកឡើងថារបបថ្មីនេះកើតចេញពីការបោះឆ្នោតខ្លាំងខ្លាយដែលរៀបចំដោយរបបលោកហ៊ុនសែនដោយពុំមានបកប្រឆាំងដ៏ធំជាងគេចូលរួមក្នុងការប្រគល់ប្រជែងហើយមិនឆ្លប់បញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋពិតប្រាកដនោះឡើយ
បាទពួកគាត់ថារដ្ឋាភិបាលបែបនេះអាចដឹកនាំប្រទេសទៅជារបបផ្ដាច់ការដែលមានការគៀបសង្កត់និងបំផិតបំភ័យសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋកាន់តែខ្លាំងទ្វេដងដូចសប្ដាហ៍នេះបាទលោកមិរិទ្ធមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះប្រជាពលរដ្ឋដែលមិនពេញចិត្តការបោះឆ្នោតកន្លងមកនេះលើកឡើងថាពួកគាត់មិនចង់បានរបបផ្ដាច់ការនោះទេព្រោះរបបនេះធ្វើឲ្យជីវភាពរបស់ពលរដ្ឋកាន់តែក្រីក្រទៅក្រីក្រទៅហើយអ្នកដែលធូរធារមានតែពួកអ្នកមានលុយមានអំណាចមួយចំនួនតូចតែប៉ុណ្ណោះដែលជាក្រុមបកពួករបស់មេដឹកនាំផ្ដាច់ការបច្ចុប្បន្ននេះតែប៉ុណ្ណោះប្រជាពលរដ្ឋនៅខេត្តកំពង់ចាមមិនហ៊ានបញ្ចេញឈ្មោះម្នាក់ឲ្យដឹងនៅថ្ងៃទី12សីហាថាបើទោះបីជាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសលទ្ធផលឆ្នោតបឋមឲ្យក៏ដោយក្តីក៏សមាជិកក្នុងគ្រួសាររបស់ពួកគេមិនគាំទ្រឲ្យលោកហ៊ុនសែនបង្កើតរដ្ឋាភិបាលថ្មីដឹកនាំប្រទេសបន្តទៅទៀតឡើយដោយសារតែការបោះឆ្នោតនេះធ្វើឡើងមិនបានត្រឹមត្រូវនិងមិនមានយុត្តិធម៌នោះទេពលរដ្ឋរងនេះអះអាងទៀតថាពួកគេនឹងនាំគ្នាតវ៉ាប្រឆាំងបដូរស្លាប់ជាមួយរបបលោកហ៊ុនសែនប៉ះសិនបើបរោះខ្លាំងខាងប្រៅអំពើហឹង្សារុកនេះនៅតែរឹងតតឹងបង្កើតរដ្ឋាភិបាលថ្មីដោយមិនរៀបចំឲ្យមានការបោះឆ្នោតឡើងវិញដែលមានគណៈបកប្រឆាំងចូលរួមប្រកួតប្រជែងនោះពួកអីចង់បានឲ្យមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅក្នុងប្រទេសកម្ពុជាយើងមកអត់ចង់ឲ្យមានដូចថាដើរហើរទៅណាទៅណីគេតាមគេអីរដ្ឋបិទបាក់នេះបាក់នោះខ្ញុំអត់ចង់អញ្ចឹងចង់ថាឲ្យមានលទ្ធិប្រជាធិបតេយ្យយើងជាពលរដ្ឋគឺមានសិទ្ធិមានអំណាចវាមិនសុក្រិតបណ្ដោយព្រោះអីវាមានតែបកកម្មអំណាចដល់វាបកប្រឆាំងទម្លាយគេបាត់ហើយហើយ55កៅអីនោះក៏បាត់ទៀតភូមិឃុំសង្កាត់នោះក៏ទម្លាយបាត់ទៀតដល់អញ្ចឹងគឺមិនសុក្រិតបណ្ដោយចំណែកឯពលរដ្ឋម្នាក់ទៀតអះអាងថាការបោះឆ្នោតកាលពីខែកក្កដាកន្លងទៅនេះមិនអាចទទួលយកជាការបាននោះទេព្រោះជាការបោះឆ្នោតคล้ายๆរៀបចំដោយរបបលោកហ៊ុនសែនដើម្បីឲ្យមន្ត្រីគណៈបកប្រជាជនកម្ពុជាបានបន្តអំណាចរបស់ខ្លួនតទៅមុខទៀតតែប៉ុណ្ណោះពលរដ្ឋរងនេះបន្ថែមទៀតថារបបលោកហ៊ុនសែនដឹកនាំប្រទេសជាង30ឆ្នាំមកហើយក៏ប៉ុន្តែគ្រួសាររបស់ពួកគាត់កាន់តែក្រីក្រទៅក្រីក្រទៅហើយរស់នៅគ្មានសិទ្ធិសេរីភាពនោះទេដូច្នេះសមាជិកក្រុមគ្រួសាររបស់ពួកគាត់មិនគ្រប់ត្រឲ្យមានរបបផ្ដាច់ការបែបនេះដឹកនាំប្រទេសរបស់ខ្លួនជាបន្តទៅមុខទៀតនោះទេចង់និយាយថាគ្រប់ខ្មែរយើងធ្វើតាមតាអំពើចិត្តហាងថារដ្ឋាភិបាលគាត់មានកងកម្លាំងអីចឹងទៅគាត់មកជាប្រជាពលរដ្ឋដើម្បីឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតអ្នកណាមិនទៅអ្នកណាអត់មានលាមដៃប្រឡាក់អីចឹងទៅសូម្បីតែគម្រាមគ្នាចាប់ដាក់គុកដាក់អីចឹងណាបងចង់និយាយថាគ្រប់ខ្មែរយើងធ្វើតាមតែអំពើចិត្តរបស់គាត់រដ្ឋាភិបាលថ្មីចង់និយាយថានយោបាយរដ្ឋមន្ត្រីនៅស្រុកគេគ្រប់គ្នាគេមកណាត់ដូរមកណាត់ចឹងអានេះបានហៅប្រទេសសេរីសូម្បីតែនៅប្រទេសវៀតណាមនៅតែគេដូរនយោបាយរដ្ឋមន្ត្រីគេលោណាត់ចឹងមកណាត់គេដូរទៅមកណាត់អានេះបានគេធ្វើចឹងបានវាអត់ពុករលួយតែពេលយើងធ្វើចឹងពុករលួយបាក់ពួកតែបងប្អូនអ្នកធំអ្នកខ្សែបាក់ពួកហ្នឹងឯងបានរស់ស៊ីបានដោយតែខ្ញុំអ្នករត់ម៉ូតូនោះបានមួយថ្ងៃស៊ីមួយថ្ងៃមិនគ្រប់ផងឆ្លើយតបនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកពលរដ្ឋដែលប្រួយបារម្ភនេះថាជាក្រុមបកប្រឆាំងមួយចំនួនតូចដែលមិនដឹងខ្យល់អីគឺមិនអាចយកជាការបាននោះទេព្រោះមានចំនួនពលរដ្ឋជាច្រើនលើសលប់បានបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសរួចទៅហើយអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចរងនេះអះអាងទៀតថាគណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសដើរនៅលើផ្លូវត្រូវហើយធ្វើឲ្យសង្គមជាតិរីកចម្រើនទៅវិញនោះទេគឺគណៈបកប្រជាជនបដញ្ញានឹងអនុវត្តនយោបាយកម្មវិធីនយោបាយរបស់គណៈបកប្រជាជនដែលបានប្រកាស
សាយជូនប្រជាពលរដ្ឋជាម្ចាស់ឆ្នោតនោះហើយមិនអោយធ្វើអោយម្ចាស់ឆ្នោតនោះមានការខកបំណងទេបាទអញ្ចឹងសូមបងប្អូនកុំអោយមានការប្រយុទ្ធបារម្ភយើងមិនទាន់បានអនុវត្តផងបងប្អូនធ្វើបារម្ភទុកមុនអញ្ចឹងអានឹងវិជ្ជាការមិនល្អទេលោកហ៊ុនសែនក្រុមបង្កើតរដ្ឋាភិបាលថ្មីដែលកើតចេញពីការបោះឆ្នោតដោយគ្មានគណៈបកប្រឆាំងដ៏ធំជាងគេចូលរួមប្រកួតនោះនៅដើមខែកញ្ញាឆ្នាំ2018នេះហើយរដ្ឋាភិបាលថ្មីនេះមានគណៈរដ្ឋមន្ត្រីប្រមាណ30នាក់ដែលមានឋានៈចាប់ពីរដ្ឋមន្ត្រីដល់នាយករដ្ឋមន្ត្រីចំណែកឯរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការនៃក្រសួងនីមួយៗមិនបានរាប់បញ្ចូលដោយការពីមុននោះទេហើយមន្ត្រីទាំងនោះនឹងត្រូវតែងតាំងផ្សេងដាច់ដោយឡែកក្រោយពីការបង្កើតរដ្ឋាភិបាលថ្មីរួចក៏ប៉ុន្តែប្រជាពលរដ្ឋខេត្តកណ្ដាលម្នាក់ទៀតថ្លែងថាពួកគាត់គ្មានសង្ឃឹមថារដ្ឋាភិបាលថ្មីនេះដឹកនាំប្រទេសរីកចម្រើនទៅមុខរួចនោះទេព្រោះអ្នកទាំងនោះជាមន្ត្រីមុខដដែលហើយកន្លងមកសូម្បីតែផ្លូវនៅមុខផ្ទះរបស់ពួកគាត់ក៏អាញាធិបតេយ្យមិនអើពើជួសជុលឲ្យបានស្រួលផងនោះដែរចុះទម្រាំដល់ការអភិវឌ្ឍផ្សេងៗទៀតដូចជាតម្លៃកសិផលចុះថោកនឹងគ្មានទីផ្សារសម្រាប់លក់ជាដើមតើមន្ត្រីទាំងនោះដោះស្រាយជូនពួកគាត់យ៉ាងណាទៅព្រោះមន្ត្រីទាំងនោះបានបោកពួកគាត់ជាច្រើនអាណត្តិមកហើយខណៈដែលជីវភាពរបស់ពួកគាត់នៅតែក្រីក្រដដែលការដឹកនាំរងថ្ងៃនេះពូវាអត់មានសេដ្ឋកិច្ចអីវាប្រែប្រួលដូចជឿនលឿនសោះវាដូចជាធម្មតាវាមើលទៅដូចវាអត់មានរលូនតទៅមុខទៀតខ្ញុំចង់និយាយថាចង់ឲ្យប្រទេសខ្មែរហ្នឹងវាជឿនលឿនដំណើរការរដ្ឋាភិបាលមួយចង់និយាយថាឲ្យខ្មែរយើងហ្នឹងវាមានអ្នកមានអ្នកក្រស្មើគ្នាចង់និយាយថាវាអត់មានរដ្ឋាភិបាលណាមើលការខុសត្រូវប្រទេសខ្មែរទេហើយប្រទេសខ្មែរយើងហ្នឹងអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះរោបាយញ៉ាំមិនបានអញ្ចឹងលោកពូឲ្យចង់ឲ្យធ្វើម៉េចប្រទេសខ្មែរយើងហ្នឹងវាស្មើហើយណាមួយប្រទេសខ្មែរយើងនេះវាអត់មានការងារធ្វើច្រើនដល់ប្រទេសគេច្រើនណាពូអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងទំនាក់ទំនងអន្តរជាតិអះអាងថាកម្ពុជាមិនអាចអភិវឌ្ឍដោយគ្មានជំនួយនិងកម្ចីពីបរទេសបាននោះឡើយលោកអែមសវណ្ណារាមានប្រសាសន៍ថាបើសិនជារបបលោកហ៊ុនសែនមិនកែប្រែស្ថានភាពនិងវិលត្រឡប់មកគោរពគោលការណ៍ប្រជាធិបតេយ្យឡើងវិញនោះទេនោះប្រទេសកម្ពុជានឹងក្លាយទៅជាប្រទេសឯកោនិងហុំព័ទ្ធសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិមិនខុសពីប្រទេសផ្ដាច់ការមួយចំនួនដែលសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មនោះឡើយយើងចូលមកចាំងបច្ចុប្បន្នភាពគឺកម្ពុជាខ្វះថវិកាក្នុងការដំណើរការរដ្ឋាភិបាលប្រចាំឆ្នាំទង់1000លានដុល្លារហើយដំណើរការនេះបានដោយសារតែមានប្រាក់កម្ចីពីក្រមបណ្ដាប្រទេសក្រមពីគ្រូយោបល់ហៅ CG តាមសម្បត្តិពីក្រមរៀនទៅក្នុងប៉ារីសតែបន្តខ្ចីឲ្យបណ្ដាប្រទេសទាំងអស់នោះគឺជាទេពច្រើនពីសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកជប៉ុនជាដើមក៏ប៉ុន្តែប្រសិនបើគេបិទទីផ្សាររបស់អាមេរិកឬក៏អឺរ៉ុបគឺកម្ពុជាអាចខ្វះច្រើនជាង1000លានដុល្លារបាទកិត្តិកម្មថ្ងៃទី9សីហាទើបតែមានរដ្ឋាភិបាលចំនួន6ប្រទេសដែលប្រកាន់របបកុម្មុយនីសឬមេដឹកនាំបច្ចុប្បន្នមានចរិតបែបផ្ដាច់ការនិយមបានប្រកាសគាំទ្រការបោះឆ្នោតថ្ងៃទី29កក្កដារួមមានប្រទេសរុស្ស៊ីចិនវៀតណាមឡាវហ្វីលីពីននិងថៃជាដើមស្របពេលដែលប្រទេសប្រជាធិបតេយ្យដែលមានសេដ្ឋកិច្ចរឹងមាំដូចជាសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបអូស្ត្រាលីជាដើមកំពុងពិចារណាវិធានការឆ្លើយតបអាចជាការដាក់ទណ្ឌកម្មឬបន្ថែមទណ្ឌកម្មលើរបបក្រុងភ្នំពេញដោយសារតែប្រទេសទាំងនោះចាត់ទុកថារបបក្រុងភ្នំពេញបានរៀបចំការបោះឆ្នោតដែលមិនមានលក្ខណៈសេរីមិនត្រឹមត្រូវនិងមិនយុត្តិធម៌នោះឡើយខ្ញុំបានមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានី Washington
ជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកលោកស្រីរងចាំស្ដាប់បទវិភាគនិងការផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះបាទលោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទវិភាគស្ដីអំពីមូលហេតុអ្វីបានជាលោកហ៊ុនសែនព្យាយាមពន្លឿនគម្រោងការបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីឲ្យកាន់តែឆាប់រហ័សនោះបាទហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកលោកស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីបាទមិនមែនជារឿងចៃដន្យទេដែលលោកហ៊ុនសែនបានពន្លឿនគម្រោងការបង្កើតសភានិងរដ្ឋាភិបាលក្នុងរបបថ្មីរបស់លោកបន្តទៀតនោះឲ្យកាន់តែឆាប់រហ័សក្រោយពេលរបបរបស់លោកបានរៀបចំព្រឹត្តិការណ៍ថ្ងៃទី29កក្កដាដែលត្រូវបានគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយបានសម្បាច់នោះបាទជាបន្តទៅទៀតនេះលោកមិរិទ្ធមានសេចក្តីរាយការណ៍មានបទវិភាគជុំវិញបញ្ហានេះដូចតទៅពាក្យចាស់លោកថាអូទូកម៉ោយលានចាប់ត្រីបានកម៉ោយលោទឹកលោកហ៊ុនសែនប្រហែលជាមិនភ្លេចឡើយចងចាំពាក្យពេចន៍ទាំងនេះក្រោយពេលដែលលោកធ្វើជាមេខ្លោងរៀបចំព្រឹត្តិការណ៍ដែលត្រូវបានគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លៃនេះកាលពីដំបូងឡើយនៅថ្ងៃទី6សីហាលោកហ៊ុនសែនប្រកាសថាលោកមានគម្រោងឲ្យមានការកោះប្រជុំសភាជាលើកដំបូងឬបង្កើតរដ្ឋសភាថ្មីក្រោមព្រះរាជអធិបតីភាពរបស់ព្រះមហាក្សត្រនៅថ្ងៃទី19កញ្ញាខណៈដែលនៅថ្ងៃបន្ទាប់គឺថ្ងៃទី20កញ្ញាគឺជាថ្ងៃបង្កើតរដ្ឋាភិបាលនៃរបបថ្មីរបស់លោកក្នុងពេលជាមួយគ្នានេះដែរលោកហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីនិងក្រុមអ្នកច្បាប់របស់លោកពិនិត្យមើលបញ្ហានេះដោយលោកបានប្រឡូយថាលោកចង់ឲ្យគណៈរដ្ឋមន្ត្រីថ្មីរបស់លោកអាចបង្កើតបានកាន់តែឆាប់កាន់តែល្អគឺនៅក្នុងខែសីហានេះដរាបណាមិនខុសច្បាប់ព្រោះលោកក៏ចង់មានឱកាសទៅចូលរួមថ្លែងការណ៍នៅឯមហាសន្និបាតអង្គការសហប្រជាជាតិនាចុងខែកញ្ញានេះពីថ្ងៃក្រោយមកទៀតគឺនៅថ្ងៃទី8ខែសីហាលោកហ៊ុនសែនបានចេញមុខមកប្រកាសបដូរការបរិឆេទនេះវិញម្ដងដោយថាលោកបានចូលទៅគាល់ព្រះមហាក្សត្រដើម្បីសូមព្រះរាជទានពីព្រះអង្គទៅលើការកែប្រែការបរិឆេទនៃការកោះប្រជុំបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីថ្មោងរបស់លោកនេះលោកហ៊ុនសែនប្រកាសថាសភានិងកោះប្រជុំនឹងចូលស្បត់កាន់តំណែងបង្កើតរដ្ឋសភាថ្មីនៅថ្ងៃទី5ខែកញ្ញាវិញម្ដងហើយនៅថ្ងៃទី6កញ្ញាគឺជាថ្ងៃបង្កើតរដ្ឋាភិបាលថ្មីម្ដងនេះលោកហ៊ុនសែនបានព្យាយាមពន្យល់ថាការពន្លឿនការបរិឆេទបង្កើតរដ្ឋសភានិងរដ្ឋាភិបាលរបបថ្មីរបស់លោកនេះគឺមិនមានអ្វីខុសច្បាប់ឬផ្ទុយពីរដ្ឋធម្មនុញ្ញនោះទេមាត្រា82ថ្មីនៃរដ្ឋធម្មនុញ្ញចែងថារដ្ឋសភាបើកសម័យប្រជុំដំបូង60ថ្ងៃយ៉ាងយូរក្រោយពេលបោះឆ្នោតរួចតាមការកោះប្រជុំរបស់ព្រះមហាក្សត្ររយៈពេលយ៉ាងយូរ60ថ្ងៃដែលច្បាប់ទុកពេលវេលាឲ្យនេះគឺដើម្បីដោះស្រាយបញ្ចប់ឲ្យបានរួចរាល់នៅវិវាទតវ៉ាផ្សេងៗពាក់ព័ន្ធនឹងលទ្ធផលនៃការបោះឆ្នោតនិងទុកពេលវេលាសម្រាប់រៀបចំសមាជិករដ្ឋសភានិងគណៈរដ្ឋមន្ត្រីថ្មីយ៉ាងណាក៏ដោយចុះការប្រកាសពន្លឿនការបរិឆេទរបស់លោកហ៊ុនសែននេះនាំឲ្យមានចម្ងល់ជាទូទៅថាតើអាចមានមូលហេតុអ្វីខ្លះនៅពីក្រោយការផ្លាស់ប្ដូរចិត្តរបស់លោកហ៊ុនសែនយ៉ាងដូចនេះយ៉ាងហោចណាស់មានហេតុផលចម្បងចំនួន3ដែលគេអាចមើលឃើញថាបាននាំឲ្យលោកហ៊ុនសែនចាំបាច់ត្រូវតែកែប្រែកាលបរិច្ឆេទនៃការបង្កើតស្ថាប័នកម្ពូលរបស់រដ្ឋយ៉ាងដូចនេះហេតុផលចម្បងទី1គឺការធ្វើឲ្យអង្គខ្លាចជាបាយនិងបញ្ញាប់បញ្ញាល់ធ្វើឲ្យស្ថានភាពមិនអាចវិលត្រឡប់ថយក្រោយវិញបានតាមរយៈការបំបត្តិភ័ស្តុតាងនិងបង្វែរសំណុំរឿង
ពីការបោះឆ្នោតคล้ายๆមកជាការបង្កើតរដ្ឋសភានិងរដ្ឋាភិបាលคล้ายๆវិញម្ដងភ្លាមៗក្រោយពីការរៀបចំព្រឹត្តិការណ៍ថ្ងៃទី29កក្កដាលោកហ៊ុនសែនដឹងយ៉ាងច្បាស់ថាគ្មានឡើយសារអបអសាទរពីក្រមប្រទេសនិយមប្រជាធិបតេយ្យនិងប្រចាំមូលោកជុំវិញជ័យជំនះដែលលោកបានរៀបចំទុកជាមុនរួចជាស្រេចទៅហើយនោះក្នុងនាមជាមេខ្លោងនៃការរៀបចំយុទ្ធសាស្ត្រនិងយុទ្ធវិធីនៃការបោះឆ្នោតដែលត្រូវគេចាត់ទុកថាคล้ายๆនេះលោកហ៊ុនសែនដឹងច្បាស់ជាងនរណាណាទាំងអស់ថាលោកនឹងត្រូវហុំពាត់ដោយការថ្កោលទោសនិងប្រឈមនឹងការប្រកាសនៃការមិនទទួលស្គាល់ភាពស្របច្បាប់និងលទ្ធផលនៃការបោះឆ្នោតនេះពីជុំទិសនៃក្រមប្រទេសទាំងនោះព្រោះថាជ័យជំនះនេះជាជ័យជំនះคล้ายๆដែលកើតចេញពីលទ្ធផលនៃការបោះឆ្នោតដែលត្រូវបានគេឯងដឹងយ៉ាងច្បាស់ថាជាការបោះឆ្នោតคล้ายๆនោះដោយមិនបង្អែបង្អង់យូរមិនខុសពីជនល្មើសដែលបានប្រព្រឹត្តបទឧក្រិដ្ឋរួចដែលចាំបាច់ត្រូវតែបំផ្លាញចោលនៅវត្ថុតាងនិងធាតផ្សំនានានៃបទល្មើសទាំងអស់ចោលលោកហ៊ុនសែនក៏ចាំបាច់ត្រូវតែបំលែងស្ថានភាពនៃជ័យជំនះបែបคล้ายๆនេះឲ្យคล้ายទៅជាអ្វីមួយដែលមានភាពប្រសក្តិនិយមហើយដែលមិនអាចវិលត្រឡប់ថយក្រោយវិញបានដែលនោះគឺការព្យាយាមរុញទូកបណ្ដោយទឹកដោយកែប្រែស្ថានភាពអង្គរឲ្យคล้ายទៅជាបាយតាមរយៈការនិម្មិតឲ្យកើតចេញជារូបរាងឡើងនៃរដ្ឋសភានិងរដ្ឋាភិបាលថ្មីដែលជាផលិតផលដ៏មហិមាពីការបោះឆ្នោតបែបคล้ายๆនេះការនិម្មិតនេះក៏គឺជាឱកាសមួយអនុញ្ញាតឲ្យលោកអាចអូសទាញអ្នកដទៃឲ្យចូលរួមមកប្រព្រឹត្តបទល្មើសខុសឆ្គងដ៏ធំបំផុតនៅចំពោះមុខប្រវត្តិសាស្ត្រខ្មែរជាមួយនឹងលោកផងដែរដែលនោះគឺគ្មាននរណាក្រៅពីអង្គព្រះមហាក្សត្រឲ្យចូលមកសម្ដែងល្ខោនប្រថាប់ត្រាផ្ដល់ភាពស្របច្បាប់បែបคล้ายๆបន្តដល់របបថ្មីរបស់លោកនេះផងដែរការសម្រេចបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីឲ្យកាន់តែបានឆាប់រហ័សនេះក៏អនុញ្ញាតឲ្យលោកហ៊ុនសែនអាចលុបលាងនិងផ្អឹបចោលនៅរាល់កំហុសនៃការបោះឆ្នោតការលួចបន្លំការបំពងទិន្នន័យឬការគំរាមកំហែងនានាឲ្យពលរដ្ឋចេញទៅបោះឆ្នោតឲ្យចប់សពគ្រប់មួយអន្លើសិនផងដែរមូលហេតុទី2គឺការចង់បង្ហាញមុខមាត់ឲ្យគេឯងដឹងថាភាពស្របច្បាប់នៃរបបថ្មីរបស់លោកត្រូវបានអន្តរជាតិទទួលស្គាល់តាមរយៈការប្រើប្រាស់ឱកាសឬយន្តការនៃការថ្លែងការនៅឯមហាសន្និបាតអង្គការសហប្រជាជាតិដោយមានមហាអំណាចប្លុកកុម្មុយនីសរួមមានប្រទេសចិននិងរុស្ស៊ីដែលសុទ្ធតែជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានសិទ្ធិវេតូបានចេញមុខធ្វើជាខ្នងបង្អែកដ៏រឹងមាំទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតคล้ายๆនេះលោកហ៊ុនសែនដឹងថាឱកាសមាសនៃការទៅថ្លែងការនៅឯមហាសន្និបាតអង្គការសហប្រជាជាតិរបស់លោកនេះមិនអាចត្រូវឲ្យកន្លងផុតទៅដោយងាយៗបាននោះឡើយស្របពេលដែលមហាសន្និបាតគ្រងប្រព្រឹត្តទៅនៅចុងខែកញ្ញានេះស្រាប់លោកហ៊ុនសែនចាំបាច់ត្រូវតែឆក់យកឱកាសនេះឲ្យខានតែបានដើម្បីយករូបភាពនេះទៅអួតអាងបោកបញ្ឆោតពលរដ្ឋខ្លួនឯងនិងពិភពលោកថារបបថ្មីរបស់លោកដែលទៅប្រសូតឡើងនេះត្រូវបានគេទទួលស្គាល់នៅឯឆាកអន្តរជាតិលោកបានលាតត្បាងរួចហើយថាលោកចង់ទៅចូលរួមថ្លែងការនៅឯមហាសន្និបាតអង្គការសហប្រជាជាតិនៅចុងខែកញ្ញានេះនៅបូរីញូវយ៉កដើម្បីបន្សាបឥទ្ធិពលក្រុមប្រទេសប្រចាំលោកនិងនិយមប្រជាធិបតេយ្យទាំងនោះបើទោះបីជាលោកទទួលរងនឹងការថ្កោលទោសពីក្រុមប្រទេសទាំងនោះយ៉ាងណាក៏ដោយយើងអាចបង្កើតដើមខែកញ្ញាចុងខែសីហាឬដើមខែកញ្ញាវឹបយករមកស្នើសុំព្រះមហាក្សត្រកោះប្រជុំព្រោះយើងត្រូវការតែប្រមាណទេអត់មានស្អីទេអត់មានអីត្រូវញញឹមបងហើយខ្ញុំនឹងទៅអង្គការសហប្រជាជាតិឲ្យណែមើល
អ្នកខ្លះថាបន្តិចទៀតគេនឹងចាប់ហ៊ុនសែនដោយតុលាការអង្គក្រឹត្យកម្មអន្តរជាតិខ្ញុំនឹងទៅអឺរ៉ុបក្បែរកន្លែងតុលាការអន្តរជាតិឲ្យចាប់ខ្ញុំតែម្ដងហើយខ្ញុំនឹងទៅអាមេរិកខ្ញុំនឹងទៅអង្គការសហប្រជាជាតិគឺជាទីកន្លែងទោះបីណាយហាមឃាត់យ៉ាងម៉េចក៏ជាទីកន្លែងដែលគេត្រូវទៅខ្ញុំប្រាប់ណាយហើយត្រៀមទៅបាតកម្មបាតកោយឲ្យត្រៀមទៅធ្វើទៅសំណួរសួរថាតើលោកហ៊ុនសែនហ៊ានទៅជន់ទឹកដីសហរដ្ឋអាមេរិកដែរឬទេប៉ះសិនបើសក្តីព្រៀងច្បាប់ដាក់ទណ្ឌកម្មរបស់អាមេរិកលេខ HR5754 នេះដោយប្រការណាមួយត្រូវបានព្រឹទ្ធសភាសហរដ្ឋអាមេរិកអនុម័តហើយត្រូវបានប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំចុះហត្ថលេខាឲ្យចូលជាធរមានឲ្យបានរួចនៅមុនសម័យប្រជុំខែកញ្ញានៃមហាសន្និបាតអង្គការសហប្រជាជាតិនោះជាការពិតណាស់ដែលថាដោយសារតែទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិគឺជាទឹកដីដ៏ពិសិដ្ឋរបស់អន្តរជាតិក្រមច្បាប់អន្តរជាតិនិងក្រមកិច្ចព្រមព្រៀងឆ្នាំ1947រវាងសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិស្ដីពីទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិនៅបរិយាញូវយ៉កនោះមានដឹកនាំអាក្រក់ក្រក់មួយចំនួននៅលើពិភពលោកដែលមានទំនាក់ទំនងល្អកកជាមួយសហរដ្ឋអាមេរិកក្នុងនោះរួមមានប្រទេសគុយបាប្រទេសស៊ីមបាវេវេណេស៊ុយអេឡាអ៊ីរ៉ង់នឹងកូរ៉េខាងជើងជាដើមនោះនៅតែអាចមានឱកាសមកចូលរួមសម័យប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិនេះបានក៏ប៉ុន្តែក៏មានផងដែរប្រវត្តិនៃមេដឹកនាំកំពូលកំពូលខាងរំលោភសិទ្ធិមនុស្សមួយចំនួនដែលត្រូវបានសហរដ្ឋអាមេរិកមិនអនុញ្ញាតឲ្យមកចូលរួមមហាសន្និបាតនេះសូម្បីតែនៅលើទឹកដីអន្តរជាតិនៃទីស្នាក់ការអង្គការសហប្រជាជាតិនេះក៏ដោយក្នុងនោះរួមមានអតីតមេដឹកនាំប៉ាឡេស្ទីនលោកយ៉ាសេរ៉ាហ្វាតការពីអំឡុងចុងទសវត្សរ៍ទី80នឹងក្រុមមន្ត្រីជំនិតជំនិតរបស់មេដឹកនាំរុស្ស៊ីលោកវ្លាឌីមៀពូទីនកាលពីឆ្នាំ2014ជាដើមបើទោះជាថាលោកហ៊ុនសែនអាចមានសំណាងមកជន់ទឹកដីអាមេរិកនាពេលនេះបានក្រោយបានរំលាយប្រជាធិបតេយ្យជាស្ថាពរនិងបានធ្វើឲ្យទំនាក់ទំនងកម្ពុជាអាមេរិកល្អកកដល់កម្រិតមិនធ្លាប់មានពីមុនមកក៏ដោយតាមរយៈការប្រើប្រាស់វេទិកានៃមហាសន្និបាតអង្គការសហប្រជាជាតិនេះជាឈ្នន់ក៏ដោយចុះលោកនឹងមិនត្រូវបានអនុញ្ញាតឲ្យចេញដើរទៅណាឆ្ងាយក្រៅពីបរិវេណគូវាដោយសហរដ្ឋអាមេរិកដែលគេចាត់ទុកថាជាទឹកដីអន្តរជាតិក្នុងតំបន់ទីស្នាក់ការអង្គការសហប្រជាជាតិនេះតែប៉ុណ្ណោះស្របពេលជាមួយគ្នានេះដែរលោកហ៊ុនសែនក៏បានប្រកាសអួតអាងដែរថាលោកក៏ហ៊ានធ្វើដំណើរទៅអឺរ៉ុបនៅក្បែរតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC នៅទីក្រុងឡាអេនៃប្រទេសហូឡង់ផងដែរការព្យាយាមបង្កើតរបបថ្មីឲ្យបានឆាប់រហ័សនេះក៏អាចឲ្យលោកមានឱកាសបានទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនិងអាស៊ានអឺរ៉ុបនៅទីក្រុងប្រូសែលនៃប្រទេសបែលហ្ស៊ិកនិងសន្និសីទអន្តរជាតិស្ដីពីពាណិជ្ជកម្មនៅទីក្រុងហ្សឺណែវប្រទេសស្វីសឲ្យបានពេញមុខពេញមាត់នៅពាក់កណ្ដាលខែតុលាខាងមុខនេះដែរស្របពេលដែលសហភាពអឺរ៉ុបមិនទាន់ដាក់ចេញនូវវិធានការជាក់លាក់ណាមួយក្នុងនោះរួមមានការដាក់ទណ្ឌកម្មរឹតបន្តឹងវីសាមិនឲ្យធ្វើដំណើរទៅអឺរ៉ុបឬការបង្កកទ្រព្យសម្បត្តិនិងការប្រកាសលុបចោលប្រព័ន្ធអនុគ្រោះពន្ធ EBA ជាដើមប្រឆាំងនឹងរបបរបស់លោកលោកហ៊ុនសែនចង់ឆក់យកឱកាសនៃការដែលសហភាពអឺរ៉ុបកំពុងតែត្រូវការពេលវេលាពិចារណាពីទណ្ឌកម្មសមស្របណាមួយមកលើរបបរបស់លោកនេះនឹងស្របពេលដែលសហភាពអឺរ៉ុបប្រកាសមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតបែបខ្លាំងៗនេះដើម្បីជាការបំភាន់មតិជាតិនិងអន្តរជាតិថាដំណើរចូលរួមកិច្ចប្រជុំទាំងនោះគឺជាការទទួលស្គាល់និងផ្ដល់ភាពស្របច្បាប់ដល់រដ្ឋាភិបាលថ្មីរបស់លោកសំណួរសួរថាប៉ះសិនបើដោយប្រការណាមួយពេលវេលានៃការពិចារណារបស់សហភាពអឺរ៉ុបក្នុងការដាក់ទណ្ឌកម្មជាក់លាក់នេះវាលឿនជាងការកំណត់ហើយសហភាពអឺរ៉ុបបានចាត់វិធានការតាមរយៈការដាក់ទណ្ឌកម្មមិនផ្ដល់វីសាឲ្យទៅលោកហ៊ុនសែននិងបព្វពួករបស់លោកតើដល់ពេលនោះលោកហ៊ុនសែនបានអ្វីមកអួតអាង
្រាប់ប្រជាពលរដ្ឋខ្មែរតទៅទៀតនោះឧទាហរណ៍ជាក់ស្ដែងករណីប្រទេសវេណេស៊ុយអឡាដែលភ្លាមភ្លាមក្រោយពីការបោះឆ្នោតរួចមន្ត្រីជាន់ខ្ពស់វេណេស៊ុយអឡាមួយចំនួនត្រូវបានសហភាពអឺរ៉ុបបង្កកទ្រព្យសម្បត្តិនិងរដ្ឋបិទវីសាមិនឲ្យចូលមកជន់ទឹកដីអឺរ៉ុបជាដើមហេតុផលទី3ការព្យាយាមបង្កើតរបបថ្មីឲ្យបានឆាប់រហ័សនេះក៏អាចមានន័យផងដែរថាលោកហ៊ុនសែនបានដើរមួយជំហានមុននឹងបើកផ្លូវឲ្យមានការចរចានយោបាយណាមួយនោះជាមួយនឹងក្រុមប្រទេសនិយមប្រជាធិបតេយ្យទាំងនោះតាមរយៈការយករបស់អ្វីមួយដែលគេហៅថាជារដ្ឋាភិបាលទើបប្រសូតឡើងថ្មីថ្មោងហើយនោះធ្វើជាសិលឹកបៀទៅតថ្លៃជាមួយសហគមន៍អន្តរជាតិរួមមានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបកុំឲ្យបង្កើតច្បាប់ដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងរដ្ឋបិទវីសារួមទាំងការលុបចោលនៅប្រព័ន្ធអនុគ្រោះពន្ធ GSP របស់អាមេរិកនិងប្រព័ន្ធអនុគ្រោះពន្ធអ្វីៗទាំងអស់លើកលែងតែអាវុធ EBA របស់សហភាពអឺរ៉ុបជាថ្នូវនឹងការដោះលែងប្រធានគណៈបកប្រឆាំងលោកកឹមសុខានិងអ្នកទស្សនយោបាយដទៃទៀតស្របពេលដែលមានកិច្ចប្រជុំសំខាន់ៗទាំងនោះឧបាយកលនេះនឹងធ្វើឲ្យលោកហ៊ុនសែនអាចមានតក្កលហីកោយកទៅប្រាប់ក្រុមប្រទេសទាំងនោះឲ្យបំភ្លេចចោលនិងយល់ព្រមទទួលយកការពិតឬស្ថានភាពធម្មតាថ្មីមួយដែលมันអាចវិលត្រឡប់ទៅរកស្ថានភាពដូចដើមវិញបានដែលក្នុងនោះគឺគ្មានអ្វីក្រៅពីរបបថ្មីរបស់លោកដែលត្រូវមានវ័យរហូតដល់ទៅ5ឆ្នាំខាងមុខទៀតឯណោះជាការពិតលក្ខខណ្ឌនៃការដោះលែងប្រធានគណៈបព្វឆាំងលោកកឹមសុខានិងអ្នកទស្សនយោបាយទាំងអស់គ្រាន់តែជាលក្ខខណ្ឌមួយក្នុងចំណោមបណ្ដុំលក្ខខណ្ឌដែលលោកត្រូវតែបំពេញបសិនបើមិនចង់ឃើញនឹងការដាក់ទណ្ឌកម្មនានាបន្ថែមទៀតពីសំណាក់ក្រុមប្រចាំប្រទេសទាំងនោះប្រជាជាតិខ្មែរនិងសហគមន៍អន្តរជាតិពិតជាមិនអាចបំភ្លេចបានឡើយថាប្រព័ន្ធប្រជាធិបតេយ្យទាំងមូលនៅកម្ពុជាត្រូវបានរបបលោកហ៊ុនសែនគោះរំលើងនិងរំលាយជាស្ថាពរបាត់ទៅហើយការព្យាយាមបង្កើតរបបថ្មីទុកធ្វើជាសិលឹកអាត់ទៅតថ្លៃជាមួយក្រុមប្រទេសប្រជាធិបតេយ្យជាថ្នូវនឹងការដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយនេះរួមជាមួយនឹងការចង់បង្ហាញមុខមាត់ឲ្យគេឯងដឹងអំពីភាពស្របច្បាប់ដ៏សពិចសពិលនៃរបបរបស់លោកនេះតាមរយៈការប្រើប្រាស់យន្តការនៃការថ្លែងការនៅឯមហាសន្និបាតអង្គការសហប្រជាជាតិឬកិច្ចប្រជុំកំពូលនៅអឺរ៉ុបនឹងការព្យាយាមធ្វើឲ្យអង្គខ្លាចជាបាយយ៉ាងបញ្ញាបញ្ញាល់ដើម្បីធ្វើឲ្យស្ថានភាពមិនអាចវិលត្រឡប់ថយក្រោយវិញបាននេះទំនងជាមិនទាន់អាចមានទម្ងន់គ្រប់គ្រាន់នៅឡើយទេសម្រាប់ដោះស្រាយបញ្ហានៃវិបត្តិប្រជាធិបតេយ្យដ៏សែនស្មុគស្មាញនេះដរាបណាគ្មានការបោះឆ្នោតឡើងវិញគ្មានការដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយគ្មានការលុបចោលប្រកាសច្បាប់បើកផ្លូវឲ្យរំលាយគណៈបកនយោបាយនិងយកអាសនៈរបស់គណៈបកជាប់ឆ្នោតទៅបែងចែកស្រេចតែអំពើចិត្តឲ្យគណៈបកដទៃដែលពលរដ្ឋមិនបានបោះឆ្នោតឲ្យគ្មានការផ្ដល់នីតិសម្បទាឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមឡើងវិញនៅក្នុងឆាកនយោបាយនៅកម្ពុជាគ្មានការបើកផ្លូវឲ្យសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យអាចដំណើរការបានដោយប្រក្រតីឡើងវិញនោះទេនោះដំណើរការនៃការចរចានយោបាយនិងការផ្សះផ្សាជាតិនាពេលខាងមុខនេះទំនងជាពិបាកនឹងអាចកើតមានឡើងវិញបានណាស់ហើយរបបថ្មីថ្មោងរបស់លោកហ៊ុនសែនក៏ទំនងជានឹងជួបនៅវិបត្តិម៉ឺនសែនជំពូកក្រោយប្រសូតរួចនៅលើវិថីដ៏មហាសែនគ្រោះថ្នាក់សម្រាប់កម្ពុជានាពេលអនាគតនេះខ្ញុំបានមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លេឡើយខ្ញុំបាទសេចក្តីបណ្ឌិតព្រមទាំងក្រុមការងារនៃវិទ្យុអសីសេរីទាំងអស់សូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី